បសាឧបសគ្គក្នុងការស្ដាប់នោះគឺទុក្ខវេទនាកាយកើតឡើងបបជើងពេលភ្នែកត្រីនោះគឺមានអសេចក្ដីទុក្ខកើតឡើងអញ្ចឹងតំណឹងដែលយើងត្រូវចេះធ្វើសមាធិបណ្ដាស្ដាប់បណ្ដាដើម្បីកុំឲ្យឧបសគ្គនៃសេចក្ដីទុក្ខនោះវារេរាំងនៃធម្មទេសនាដែលព្រះអង្គសម្ដែងព្រះធម៌ដ៏ពិរោះជាពុទ្ធិការបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ក៏ប្រសាផ្លៃផ្លានេះអញ្ចឹងយើងក៏ថាពេលដែលយើងស្ដាប់ហ្នឹងគេយើងបងអោនចិត្តនៅក្នុងការស្ដាប់ហ្នឹងសេចក្ដីចុកចាប់អីធ្វើបងើយបងើយហើយបតុនខ្លួនរៀងចាហើបាត់បន្តិចទៅអង្គុយពេចមកស្រួលក៏មកប្រឹងមានថាបើកណាចិត្តរើរវាងហ្នឹងក៏តោងចិត្តមកដាក់នៅក្នុងទ្រូងខ្ចង់នៅក្នុងសាបធរដោយចិត្តស្មាស្មាកុំទៅកុំទាស់រាងកាយដែលមានសេចក្តីទុកនឹងមួយធ្វើឲ្យអកុសលចិត្តរេរាំងនៅការស្ដាប់បាននៅក្នុងសតបញ្ញាសតមយៈបញ្ញាគឺការបញ្ញាកើតពីការស្ដាប់ធម្មទេសនាព្រះអង្គលោកសំដែងបើយើងនៅស្ដាប់នោះគឺសតមយៈបញ្ញាវាកើតឡើងអាស្រ័យទៅលើការតម្កល់ត្រូវណាវិក័យការតម្កល់ត្រូវដែរហើយពេលបានត្រង់សោះចាំចេះហើយត្រង់ណាដែលមិនច្បាស់គឺច្បាស់ត្រង់ណាដែលមិនបានដឹងបានឮក្នុងសារនោះហើយគឺកាន់តែច្បាស់កាន់តែដឹងថែមទៅទៀតនឹងសតមយៈបញ្ញាឲ្យកើតចិន្តាមយៈបញ្ញាចិន្តាមយៈបញ្ញានេះគឺថាបានជល់បានដឹងបានចេះបានចាំហើយនោះគឺអាចត្រូវរិះពិចារណានៅក្នុងសេចក្តីត្រឹមត្រូវដែលជាសេចក្តីពិតរបស់សភាវៈធម៌នឹងគឺប្រកបដោយបញ្ញានេះគឺជាកុសលចិត្តដ៏ប្រសើររុងរឿងឲ្យចិត្តរបស់យើងផុសរផងស្រស់ស្រាយមិនមានសេចក្តីសៅហ្មងឡើយអញ្ចឹងនៅពេលដែលបានស្ដាប់នឹងសូមពូមីញោមបតាលយាយបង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 បន្តបរិស័ទនឹងចូលដំណងចិត្តឲ្យបានស្មើស្មើនឹងហើយក៏ជាកិច្ចនៅក្នុងបន្តមុននឹងយើងធ្វើនៅសោតសហបតីព្រមនឹងក៏សូមស្មោតថ្វាយការបន្តថ្វាយការតែសិស្សគុំរបស់ខ្ញុំកណានីខ្ញុំជួយគ្នាបងរាបងរាក៏ចូលរួមក្នុងការស្មោតជើងសូមអញ្ជើញបងរាតែមើលអសរស្មោតបន្តថ្វាយការថ្ងៃនេះរួចហើយអង្គចន្ទធូសហបតីព្រមរតនាព្រះអង្គលោកសំដែងធម្មទេសនាសូមអនុមោទនាចាខ្ញុំមុនកបងខ្ញុំសូមបាញ់គុំគុំចិនចាស់ហើយខ្ញុំករណាសូមខន្តីអភ័យទោសពីសគុណចាស់និងម្ចាស់ដើមបុណ្យនិងលោកយាយលោកតាទាំងអស់ព្រោះខ្ញុំមិនមានអ្នកស្មោតអាជីពទេគ្រាន់ថាគាត់អត់ចេះធ្វើបងបានសំឡេងមិនសូវបានទេអញ្ចឹងបើសូមកើតកើតនេះសូមខន្តីអភ័យទោសផងចាមិនចូល
សូមអនុមោទនីចាសូមថ្វាយសូត្រនៅថ្វាយបតុងថ្វាយការសូត្របតុងថ្វាយការថ្វាយព្រះសម្មាសម្ពុទ្ធជាម្ចាស់ដើម្បីរំលឹកគុណចាគឺឧបការគុណដល់បងពូសូមអនុសង្ឃនេះសូមសុខសម្រាប់ចាទាំងអស់គ្នាចាបតុងមែក្រពងរេមានណាចាញ់Hi.
បាក់បាយទៅព្រះស្រីរាប់ណាសូត្រព្រំតែនាងខ្ញុំគឺមិនដែរសូត្រទេខ្ញុំសា
ជាលើកដំបូងសូមព្រមមានកន្តីមានការខុសឆ្គងសូមព្រមលោកទេវតាអន្តុំកន្តីអភ័យទៅឲ្យមានខ្ញុំផងចា៎សាហាបតីព្រមអានបងគំអរន្តនីសំដាច់ព្រៀងធៀងកវីដោយគាថាយ៉ាងនេះThank you.
ត្រួងពងបរិស័ទកាលជួងខាន់ដោយមហាអោយកើតមានប្រាជ្ញាប្រកបនេះអនុមោទនាសម្រាប់ព្រះទេសនាសូមអនុមោទនាយេសសម្ដេចគិតនឹងកគិតនឹងកសូមសម្រួមកាយវិចារចិត្តទៀតណាត្រង់ត្រាប់ស្ដាប់ព្រះប្រធានរស់បាទក្រោយពីអ្នកគ្រូបាទសេចក្តីលតីបានមានប្រសាសន៍ថាយើងត្រូវស្ងប់ស្មាស្អាតកាយស្អាតចិត្តស្ងប់ចិត្តបាទកោបដោយសមាធិចិត្តនិងកាយទៅដើម្បីទទួលក្រេតយកនៅព្រះធម៌ក្នុងឱកាសនេះបាទអរគុណណាស់បាទលោកបាទអ្នកគ្រូសេចក្តីលតីបាទស្មូតបាទបន្ទប់ស្វាយការហើយនិងរដ្ឋនីព្រំបាទជូនដល់លោកអ្នកម្ចាស់ដើមទានប្រធានតាបនទៀតណាសូមចូលរួមអនុមោទនាស្ដាប់ព្រះធម៌ទេសនាអស់លោកអើយសូមអនុមោទនាបនសូមអនុមោទនាបងសំយ៉ាងព្រះអង្គជោគតិចយ៉ាងគេរៃពីសិនបាត់អីយើងរៃបារោបារោទៅលោកចាបាទរៃបាទរៃបារោបារោទៅលោកតិចបាទយេសូសនេះមាន4មាន2ហើយចុះ2នាទីបាននេះយេសូសាធម្មទេសនា2នាទីយូរណាស់យោណាយើងដាក់អ្នកទីទីទៅរួមតាមទេតាមសភាយើងទៅណាអ
តាការបូជាព្រះធម្មសេចក្ដីស្នាក្នុងកម្មនេះបានជាបញ្ញាបៃតងកាបាននៅក្នុងរូបភាពរានរបស់ព្រះវិជាទៀតណាព្រះបញ្ញាញាណទឹកបបីបបាផ្លៃទៀតណាវាមកចាក់ប្រឡងឲ្យជាប់ក្នុងរូបភាពយ៉ាងមេរៀនវិជាសាទាំងអស់ទៀតណាគ្រប់ជាតិក៏អនុមោទនេបាទណាចាំបសុំច្រាក់ឡើងអនុមោទនេបញ្ញាកម្មវិធីជាបន្តបន្តអំពីនេះទៅក៏តម្រូវមកលើទូប្រកបគុំខ្ញុំប្រកាន់ភាពដើម្បីមានបានឱកាសក្នុងការអរតនីប្រយោជន៍នៅក្នុងធម៌ដើម្បីផ្លាស់ផ្លៃសំដែងចែកទុកទីប៉ុណ្ណឹងចែកជូនដល់ញូងៀតជាបរិស័ទទាំងអស់តែមានឆន្ទៈបំណងតែចាំត្រង់ត្រាប់ដាក់នៅព្រះសធម្មវិស័យទេសនាពលនីពេលរសៀលនេះចឹងមុននឹងទូប្រកបគុំខ្ញុំព្រះអង្គរតនីយកនៅព្រះធម៌មកផ្លាស់ផ្លៃសំដែងជាបង្ខំទូប្រកបគុំសូមលើកហាត់ឡើងប្រណមបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតគឺមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1ព្រះទាំងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពកោតក្រែងតក្រែងលែងនឹងសូមចម្រើនពរញោមញាតិសាទុសពប្រុសប្រុសស្រីភិវកិត្តិយសផងទាំងឡាយជាពិសេសគឺអស់លោកដែលជាអិសរាតបតីនិងសម័យដើមទានទាំងអស់ជាទីនឹករលឹកនិងជាទីរកអានរបស់ដែរសព្ពន្តរាយៈនិវៀរណដ្ឋំតាដែលទូប្រកបគុំខ្ញុំព្រះអង្គធ្វើកិច្ចយមសិកាមកមានប្រមាណប៉ុណ្ណេះនេះក៏សូមឲ្យសិរីសុស្ដីវិបុលសុខាមហាប្រសើរចូលតើចូលកើនចម្រើនដល់ញូងៀតជាបរិស័ទដែលមានប្រវត្តិមាននិងវត្តមាននៅក្នុងទីនេះដែលមានឆន្ទៈបំណងថាចាំត្រង់ត្រាប់ស្ដាប់នៅព្រះសធម្មវិសេសទេសនាតាមកេហដ្ឋានទីទេទីទេក្ដីតាមដងផ្លូវនានាដីក៏សូមឲ្យកុសលផលបុណ្យអានិសង្ឃទាំងអស់នោះបានសម្រេចព្រមដល់ញោមញាតជាបរិស័ទឲ្យបានគ្រប់គ្រប់គ្នាកំបីអក្ខានឡើយសូមអនុមោទនាតតនន្តរង្គធម្មង្ទិសិសាមិទីទីដំណតតជាប់អំពីកិច្ចនៃបទនមស្សការ
និងអាយ៉ាចណតិថាទយ៉ាងសង្ខេបបែបផ្លៃនេះទៅទូប្របង្គំខ្ញុំបុគ្គលថ្មភាពក៏ដល់នឹងភិរៈវិលាលមមនឹងត្រូវអរតនីយកព្រះធម៌មកផ្លាតផ្លែងសំដែងចែកប្រគីននិងចែកជូនដល់ញោមញាតជាបរិស័ទទុកក្រានជាទីសន្តិនិងការចេះដឹងព្រមជាមួយនឹងការប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនាជាសាសនាសមណគោតមបរមមកគ្រូនៃយើងនេះឲ្យគ្រប់5000ព្រះវស្សាហើយបធរទេសនាដែលទូព្រះបង្គំខ្ញុំគុណាថ្មភាពនឹងត្រូវលើកយកមកសំដែងបើក្នុងពេលបន្តិចទៀតនេះដោយតែញោមញាតជាបរិស័ទបានជ្រុលជ្រាបដឹងហើយថាកម្មវិធីបុណ្យតែអស់លោកជាអិសរាធបតីនិងសម័យដើមទៀនតែគាត់កំពុងតែប្រារព្ធតែគាត់កំពុងតែធ្វើនៅក្នុងពេលវេលាឱកាសនេះឈ្មោះថាជាបុណ្យអីអញ្ចឹងខ្មាក់ភាពដឹងថាញោមញាតជាបរិស័ទចំនួនច្រើនគាត់ក៏បានជ្រាបថាកម្មវិធីនោះគេប្រារព្ធឡើងទៅលើកម្មវិធីបុណ្យអ្វីខ្លះអាត្មាភាពក៏បានដឹងបានឃើញនៅក្នុងប្រូក្រាមក្តីនៅក្នុងឡូកូក៏ដែលដាក់ខាងមុខរោងក្តីថាកម្មវិធីបុណ្យនេះគឺជាបុណ្យតេថេណានុបទានខួបគម្រប់100ថ្ងៃដើម្បីប្រមូលទៅកងកាមហាកុសលផ្សេងផ្សេងជូនចំពោះញាតិគ្រប់គ្រប់សន្តានមានមេត្តាបៃតាជីតូនជីតាមាកុងចឹកចែសោហៀត្រីអ៊ីពេកើអបិអមួយហៀទាំងអស់ដែលបានបាក់បែកចែកឋានអំពីលោកនេះទៅកាន់លោកខាងមុខហើយក្រតជាពិសេសគឺជូនចំពោះលោកដុលណាចនរិទ្ធបាទតែគាត់បានទទួលនូវមរណភាពអស់រយៈកាលភូមិគម្រប់100ថ្ងៃថ្ងៃនេះថ្ងៃស្អែកក្នុងនោះផងដែរក៏មានការរួមបញ្ចូលនៅកម្មវិធីបុណ្យមួយទៀតដែលហៅថាបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្នកតញ្ញូដោយតែញោមញាតជាបរិស័ទបានជ្រុលជ្រាបមុននេះបន្តិចហើយឃើញថាកូនចៅនៃលោកអិសរាធបតីសម័យដើមទៀនក៏បានរួមរងគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើនៅកម្មវិធីចម្រើនប្រជញ្ញមានការស្រោចប៉ុន្តែសគុណធវេរីអំបញ្ញមិញក្នុងនោះក៏មានការជូននៅសម្លៀកបំពាក់បច្ច័យលុយកាក់ទ្រព្យធនធានក៏ដើម្បីរំលឹកនឹកទៅដល់គុណបរិបទលោកអ្នកដែលមានគុណទាំងសងខាងក៏មានអ្នកខ្លះរំភើបទ្រំភើបសប្បាយចិត្តរហូតដល់ស្រក់ទឹកភ្នែកក៏មានដែរនឹងបានបាញ់ដោយតែញោមញាតបានជ្រាបហើយចឹងកម្មវិធីបុណ្យនេះបើតាមញោមញាតដឹងក៏ដូចជាបានស្ដាប់ឬអំបញ្ញមិញថាមាន2របៀបនៃវិរៈកម្មវិធីបុណ្យទី1បុណ្យតក្កិណានុបទានទី2បច្ច័យ4និងចម្រើនបច្ចុប្បន្ន
ហើយបើការសំដែងបើមើលពេលវេលាបើឲ្យនឹងម៉ោងឃើញថាម៉ោង5អាម៉ោង4 5នាទីបាទទេមកបុណ្យមួយម៉ោងគឺត្រូវចំណាយពេល2ម៉ោងត្រង់ទីបុណ្យហើយបើទេកន្លះម៉ោងវាខ្លាចមិនអស់សេចក្តីបាទឥឡូវគួរតែសំដែងយ៉ាងម៉េចញឹមណាទៅតាមការលវិលីកណបុឆ្លៃពេកក្រែងស្ដាប់នឹងយល់វែងពេកវិចុកជើងបាទឥឡូវដឹងថាត្រូវសំដែងពីណាទៅណាហើយត្រូវត្រូវយកចំណុចតណាខ្លះឥឡូវគិតថាមិនយូរទេញោមណាបើត្រមបន្តិចទៅថាវាថា2ប៉ុនតែមិនយូរទេព្រោះមិនបន្តិចចប់ហើយតែជា2ម៉ោងអីណាបើត្រមសិនទៅបើម៉ោង6ម៉ោង7អីចប់ហើយបើថ្ងៃដល់លើថាម៉ោង6ម៉ោង7មានអ្នកខ្លះចង់ក្រែងពីមុនបើណាហើយມັນជាវែងឆ្ងាយទេបើច្រឹបច្រឹបយកយកខ្លីខ្លីយំណាបើជាយាងតើស្ដាប់ដើម្បីឲ្យកើតប្រយោជន៍បើឲ្យបានជាឧបនិស្ស័យបើនៅក្នុងការស្ដាប់ចឹងមុននឹងសមភាពរតនាយកប្រធមមកផ្លាស់ផ្លែងសំដែងបើក៏សូមថ្លែងនៅអំណរអរគុណតាយ៉ាងជ្រាលជ្រៅបើចំពោះបើក្រុមខាងវិបស្សនាបើដែលដឹកនាំដោយអ្នកគ្រូលងចន្ទាអ្នកកូនសិស្សកូនគុណរបស់គាត់បរិបាលចូលរួមបើនៅក្នុងកម្មវិធីនេះបើបានញ៉ាំនៅកម្មវិធីនេះយ៉ាងឱឡារឹកក៏ត្រឹកត្រែងបើគួរជាទីបុត្រណៈក្នុងនោះបើកូនសិស្សកូនគុណរបស់អ្នកគ្រូក៏បានសោតស្មូតបើនៅបត់ថ្វាយតាដល់ព្រះសម្មាសម្ពុទ្ធហើយក៏មានកូនសិស្សមួយទៀតក៏បានអរតនីនៅអង្គធម្មិកាចារ្យដែលយើងហៅថាព្រំដើម្បីបានឱកាសដល់ព្រះអង្គធម្មិកាចារ្យដើម្បីលើកយកធម៌មកផ្លាស់ផ្លែងសំដែងចែកជាធម្មទានហើយកូនសិស្សអ្នកគ្រូទាំងអស់នឹងឯមុននឹងគាត់អរតនីមុននឹងគាត់សូត្រគាត់ប្រាថ្នាសិទ្ធថ្មីតែងលើកដំបូងលើកទី1បាទមិនខុសពីអាត្មាទេអាត្មាក៏លើកដំបូងដែរបាទក៏លើកទី1ដែរបាទកាត់ក្បាលនៃក្រុមទេសនានេះឥឡូវត្រូវគ្នាតែមកបាទអ្នកបតុងវាយតាតអរតនីលើកទី1បាទអ្នកដែលអរតនីបឋមទេសនាក៏ជាអ្នកដំបូងហើយអ្នកដែលត្រូវទេសហ្នឹងក៏អ្នកបឋមទៅទៀតបើអញ្ចឹងមានលើកទី1ផងមានលើកដំបូងផងមានបឋមហើយអញ្ចឹងសរុបមកទី1ដូចតែគ្នាប៉ុន្តែសំណាងដែរដែលអ្នកអរតនីក៏អរតនីជាភាសាខ្មែរស្មាមានទេសនាបែបជាភាសាខ្មែរដែរតែសាចាបុរាណលោកថាបើអ្នកអរតនីព្រំបើគេអរតនីជាភាសាបាលីទេសនាភាសាបាលីដែរបើគេអរតនីជាភាសាសំស្ក្រឹតអ្នកទេសនឹងក៏ត្រូវទេសភាសាសំស្ក្រឹតដែរ
បាទអ្នកអារាធនានេះគេអារាធនាជាភាសាអង់គ្លេសអ្នកទេសនឹងក៏ទេសអង់គ្លេសដែរប៉ុន្តែសំណាងដែរអ្នករាធនាអំបញ្ញមិញក៏អារាធនាជាភាសាខ្មែរជាខេមរៈភាសាហើយអញ្ចឹងមកភាពហ្នឹងក៏សំដែងបទធរហ្នឹងជាលក្ខណៈខេមរៈភាសាយើងដែរបើជាភាសាជាតិបើជាភាសាខ្មែរយើងដែរបាទអញ្ចឹងបងទាំងពីរក៏ដូចជាការអារាធនាអំបញ្ញមិញរបស់ព្រំប្រសូមបញ្ជាក់ទៅនឹងបន្តិចមិញនឹងអារាធនាត្រូវអត់ខុសឯងថៃវថាតបោថៃវថាលើកទី1តែអារាធនាត្រូវត្រូវត្រង់ចំណុច1ដែលកន្លែងខ្លះគាត់អារាធនាគាត់ច្រើនតែសូត្រនៅត្រង់ចំណុច1អនុគ្រោះអនុគ្រោះអីគេញោមពួកបរិស័ទអនុគ្រោះពួកបរិស័ទពួកបរិស័ទត្រូវកលែងខ្លះក៏រារតនានអនុគ្រោះពុទ្ធបរិស័ទញោមគ្រប់លើចឹងណាខុសគ្នាតនឹងណាមួយពួកបរិស័ទមួយពុទ្ធបរិស័ទបើពុទ្ធបរិស័ទស្ដាប់បានតែអ្នកកាន់ព្រះពុទ្ធសាសនាសាវៈរបស់ព្រះពុទ្ធតែធម៌ពុទ្ធមិនចិត្តអាក្រក់ទេកាន់សាសនាអីក៏ដោយឲ្យតែចង់ស្ដាប់គឺស្ដាប់ទាំងអស់គ្នាអញ្ចឹងយើងត្រូវដាក់ថាអនុគ្រោះពួកបរិស័ទពាក្យថាពួកមួយម៉ាត់ហ្នឹងគឺបរិស័ទទូទៅបរិស័ទណាគង់មានឱកាសមានសិទ្ធិទៅស្ដាប់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធបានដែរកន្លែងខ្លះហ្នឹងព្រមរៀងចិត្តអាក្រក់បើឲ្យតែពុទ្ធបរិស័ទទេអ្នកស្ដាប់ចង់ជាប់គ្នាអ្នកកាន់សាសនាផ្សេងទៅចង់ស្ដាប់តែទៅកុំឲ្យគ្នាស្ដាប់ផងអញ្ចឹងយើងត្រូវអារាធនាថាអនុគ្រោះពុទ្ធបរិស័ទមិនមែនពុទ្ធបរិស័ទទេបើអញ្ចឹងល្អនៅកន្លែងហ្នឹងព្រោះអាត្មាធ្លាប់ស្ដាប់ធ្លាប់ឮបើអ្នកអារាធនាខ្លះក៏ដាក់មកច្រើនតែពុទ្ធបរិស័ទបើមិនមែនពុទ្ធបរិស័ទទេដល់យើងនិយាយអំពីការអរតនីសួរថាអញ្ចឹងបើសិនជាព្រំមិនអរតនីតើព្រះអង្គធម្មតិកាចាអាចសំដែងធម៌ទេសនាបានឬក៏មិនបានឬក៏តើមានព្រំអរតនីបានអង្គធម្មតិកាចាលោកសំដែងកើតយ៉ាងម៉េចញោមតើដឹងបើសិនអត់មានព្រំអរតនាទេសួរថាអង្គភិកាចាលោកសំដែងធម៌បានទេបានទេមិនបានយល់បានទេមិនបានមកសុំជួយឆ្លើយបន្តិចមកបានទេបានទេចាញ់អ្នកក្រៅរួមស្រេចលឺទៀតអ្នកខាងក្រៅរួមគាត់ថាបានបើទោះបីជាមិនមានព្រំអរតនាក៏សំដែងបធរបានដែរបានដែរណាមិនមែនបានត្រឹមត្រូវណាបានដែរណាត្រូវហើយមិនខុសទេបានដែរក៏ប៉ុន្តែគួរណាស់តែមានព្រមអរតនាទើបប្រពៃទើបប្រសើរហើយមិនខុសមូលហេតុអីព្រោះយើងកុំចោលទម្លាប់ល្អរបស់ឪពុករបស់យើងឪពុករបស់យើងអ្នកណាគេគឺព្រះសម្មាសម្ពុទ្ធបាទមូលហេតុដែល
មានព្រមរតនាដោយមានរឿងចេះហើយបើយើងចង់ដឹងនិទានរឿងនេះបន្តិចចុះរឿងរតនានេះបើមិនចង់ដឹងទេកុំឲ្យប៉ះពាល់ដល់កម្មពីបុណ្យបិទមកចូលសាច់ធေါ်បុណ្យតែមកចង់ដឹងទេបើចង់ដឹងចម្រើនពរជម្រាបបន្តិចចុះបើឲ្យដឹងអំពីមូលហេតុដែលត្រូវរតនាហ្នឹងដល់ចេះយល់កាលពីសម័យព្រះពុទ្ធកាលព្រះអង្គគួងបធរមាននៅឡើយកាលនោះមានសាសនាពីរធំធំទី1គឺព្រះពុទ្ធសាសនាទី2គឺព្រហ្មញ្ញសាសនាសាសនាព្រហ្មស្គាល់ទេខ្ញុំស្គាល់ទេមានសាសនាពីរហ្នឹងគឺកំពុងតែប្រកួតប្រជែងគ្នាឯខាងសាសនាព្រហ្មគេអួតគេសរសើរសំដែងថាអស្ចារ្យទឹកដីភ្លើងខ្យល់មនុស្សសត្វសត្វទុក្ខលំបាកវេទនាគឺព្រមជាអ្នកបង្កើតទាំងអស់រាប់តាំងពីទឹកដីភ្លើងខ្យល់គេថាព្រមជាអ្នកបង្កើតហើយរហូតដល់ញោមញាតិជាបរិស័ទខ្លះគាត់នៅមានជំនឿទល់ឥឡូវបើឲ្យតែមានអីបន្តិចឬក៏ពិបាកអីបន្តិចគាត់ច្រើនតែពោលថាឃើញនេះហើយជាព្រមនិខិតមែនទេមែនព្រមតែមិនក៏វាមិនមានដែរបើចំណត់មកប៉ុណ្ណឹងទៅហើយនេះហើយជាព្រមនិខិតតែគាត់ចូលចិត្តតម្លាក់អញ្ចឹងណាព្រមមាក់ព្រមមាក់ហ្នឹងគឺពពួកសត្វមកបែបដែលកើតឡើងដោយបុណ្យអាលិខិតលិខិតលិខិតតាហ្នឹងសរសេរការសរសេរការគូសការចារមកដល់អញ្ចឹងយើងបូកពាក្យទាំងពីរហ្នឹងចូលគ្នាវាទៅជាការកំណត់មករបស់របស់អីរបស់ព្រំទៅជាបានពាក្យថាព្រំមលិខិតតែសម័យនោះវាជឿណាស់យល់ជឿទៅលើសាសនាព្រំខ្លាំងណាស់បើក៏មានប្រពុតសមណៈគោដំបរមគ្រូនៃយើងក៏បានស្វែងរកនៅធម៌នឹងឃើញមានចំណេះចេះដឹងជំនាញសពបែបយ៉ាងចង់ចេញសំដែងប្រធរទេសនាដែរដើម្បីជួយបញ្ញាបញ្ញុលជួយប្រាប់ជួយអប់រំដល់ពពួកសាតានិកដែលកំពុងតែយល់ខុសព្រះអង្គមានគម្រោងនឹងចង់ចេញសំដែងប្រធរព្រះអង្គក៏ដាក់បតីចុះវិញព្រះអង្គគិតថាបើសិនជាអង្គអញតថាគតដើរសំដែងប្រធរប្រោសាទប្រហែលជាបរិស័ទស្ដាប់មិនយល់បើសាគាត់កំពុងតែយល់អំពីធននេះធននោះដល់ព្រះអង្គយកធម៌នេះទៅសំដែងពីស្ដាប់អត់យល់ទេផ្លែពីអ្វីដែលគេធ្លាប់យល់ដល់អញ្ចឹងគេខ្លាចក៏លោកគិតថាថាព្រះអង្គនឹងឈួតព្រះអង្គនឹងបែកឆ្វេងមកនិយាយអ្វីផ្លែផ្លែព្រះអង្គក៏ដាក់បតីចុះវិញថាមិនទៅសំដែងបធម៌ប្រោសសត្វលោកទេក៏ណាព្រះអង្គដាក់បតីចុះវិញព្រមមកយល់ព្រមហ្នឹងបើមកដល់ក៏ទៅគាត់ព្រះអង្គភ្លាមមកក្រាបថ្វាយបង្គំមុខព្រះភ័ក្រព្រះអង្គអរតនីឲ្យព្រះអង្គទៅសំដែងព្រះធម៌នេះព្រមមិនធម្មតាទេណាព្រមដឹងចិត្តព្រះខ្ញុំហ្នឹងគាត់ថាព្រះអង្គគាត់នឹងគិតថាចេញសំដែងព្រះធម៌ព្រះអង្គក៏នឹកឃើញក៏ដាក់បតីចូលវិញថាមិនចេញសំដែងទេស្រាប់តែព្រមមកទួលមុខព្រះភ័ក្រព្រះអង្គទៅមកក្រាបថ្វាយបង្គំអរតនីដើម្បីឲ្យព្រះអង្គមានឱកាសនៅក្នុងការចេញសំដែងព្រះធម៌ពេលនេះព្រះអង្គចាប់បានគិតព្រៀងអង្គអញតថាគតពេលនេះគឺមានឱកាសហើយមានឱកាសហើយមានឱកាសយ៉ាងម៉េច
គេកំពុងតែជឿទៅលើព្រំអាចចូលបើមេខ្យល់ថាម៉េចទៀតចឹងនិយាយថាម៉េចឲ្យឲ្យមួយជុំស្ដាប់មេបាក់អីចឹងទៅបើចុះចូលជាមួយព្រះហើយចាំកាលទៀតគេកំពុងតែជឿព្រំបើព្រំមកចុះចូលជាមួយព្រះហើយតើចាំកាលទៀតណាអញ្ចឹងក៏ព្រំនឹងបានមករតនាព្រះអង្គព្រះអង្គគួរតែនិមន្តចេញប្រសាទសំដែងពធពញ្ញុលដល់បរិស័ទព្រះអង្គក៏បានឱកាសក្រោយពីព្រំរតនានេះព្រះអង្គចាប់ផ្ដើមចេញផ្សព្វផ្សាយនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងហើយបានជាយើងមានពាក្យមួយមកទល់ឥឡូវថាសក្ហំវតីព្រំអោនបង្គំអរតនីតើណាតើណានិយាយតើណាតើណាតើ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 មិនតើក៏មិនបកក្រើយដែរដឹងទៅមុខទៀតហើយបាទនេះបញ្ជាក់ឲ្យហើយនេះមូលហេតុដែលឲ្យតែមានអធិការចារៀបសំដែងពធទេសនាត្រូវតែមានព្រំមកអរតនីដើម្បីកុំចោលលំអានល្អដែលព្រះសម្មាសម្ពុទ្ធបានបន្សល់ទុកឲ្យពួកយើងទាំងអស់គ្នារហូតដល់បច្ចុប្បន្នសពថ្ងៃនេះឯងហើយអ្នកឆ្លៅខាងក្រៅវិញក៏មិនឲ្យខុសដែរអត់មានព្រំក៏ទេសនាកើតដែរគ្រាន់តែវាមិនបាន 100% នៅវាមិនគ្រប់ជ្រុងគ្រប់ជ្រោយអញ្ចឹងគួរតែយល់ល្អគួរតែមានព្រំអរតនាទេទើបជាការប្រប្រីបើទើបជាការប្រសាទឥឡូវយើងចូលសាច់ធေါ်បាទលើកឡើងព្រំមកអស់កន្លះម៉ោងបាត់ហើយបាទឥឡូវយើងចូលប្រធានបទបណិកម្មអពុទីបុណ្យដែលញោមញាតជាបរិស័ទពើកំពុងតែប្ររោគកំពុងតែធ្វើក្នុងពេលនេះបុណ្យដែលសំខាន់ហើយធំហើយចម្បងពើដែលធ្វើនៅក្នុងពេលនេះគឺការប្រមូលបើនៅកងការមហាកុសលផ្សេងផ្សេងដែលកើអំពីធម្មទានក្តីដែលកើអំពីអមិសទានក្តីដើម្បីឧទ្ទិសបើជូនចំពោះញាតិរបស់យើងដែលបានបាក់បែកចែកឋានអំពីលោកនេះទៅកាត់លោកខាងមុខហើយទោះបីជាយូរយារក្តីថ្មីថ្មីក្តីក៏សូមឲ្យវិបាកវិញ្ញាណថ្មីកំណើតថ្មីនៃបុគ្គលទាំងអស់នោះចាំមកទទួលអនុមោទនាត្រៃអរយកនៅចំណែកបុណ្យចំណែកកុសលដែលក្រុមគ្រួសារកូនចៅថៅញាតិសន្តានបានប្រົບបានធ្វើនៅក្នុងពេលនេះក៏មិនថាជាពិសេសជាងគេគឺលោកដុលលោកដូណាល់ចនរិទ្ធបើហៅដនរិទ្ធអញ្ចឹងណាបាទមានហៅទៀតមួយចនរិទ្ធហៅដនរិទ្ធបើមួយចនមួយដនអញ្ចឹងណាក្រុមគ្រួសារសពបើព្រោះភាសាឈ្មោះនេះគឺបរទេសបើអញ្ចឹងខ្លាចគីឡូគាត់មកហៅទៅច្រឡំឈ្មោះបាទឬក៏ខុសឈ្មោះយ៉ាងណាយ៉ាងណីបើជួយបំពេញក៏ជួយបន្ថែមក៏ជួយបន្តអញ្ចឹងដើម្បីឲ្យកើតជាបុណ្យបើដើម្បីឲ្យកើតជាកុសលបើបានដល់អ្នកស្លាប់តើយើងត្រូវមានកិច្ចមានរបៀបមានពិធីដែលត្រូវប្ររពដែលត្រូវធ្វើយ៉ាងដូចម្តេចបាទដូចជានៅក្នុងប្រូក្រាមបាទគាត់ថាដើម្បីប្រមូលកុសលជូនដួងវិញ្ញាណខាងរបស់លោកដូណាល់ចូលរី
ខាងក្រោយក្រោយខ្នងមានទេខាងក្រោយអត់មានទេខុសពីប្រូក្រាមបន្តិចត្រូវទេត្រូវត្រូវទេត្រូវត្រូវមិនហើយគឺជាកាន់តែខុសឆ្ងាយទៀតហ្នឹងតែមិនមែនត្រូវទេត្រូវតែតើខ្មែរចង់បញ្ជាក់បន្ថែមស្នេហ៍បន្តិចដើម្បីចែកជាចំណេះដឹងបន្តយុវមានជាបរិស័ទភាគច្រើនតែយើងធ្វើបុណ្យពាក់ខេណានុប្រទៀនគឺយើងធ្វើជូនអ្នកស្លាប់បាទតើយើងជូនអ្នកស្លាប់យើងច្រើនតែពោលពាក្យមួយថាសូមឧទ្ទិសនៅចំណែកបុណ្យកុសលនេះជូនចំពោះកន្លែងខ្លះដួងវិញ្ញាណខន្ធកន្លែងខ្លះសូមជូនចំពោះវិញ្ញាណខន្ធបើនៃពុកបការីជនមានឈ្មោះចឹងចឹងទៅតាមដំណើរទៅខ្មែរចង់បញ្ជាក់បន្តិចពាក្យថាដួងវិញ្ញាណខន្ធវិញ្ញាណខន្ធក៏ពាក្យនេះអត់ត្រូវប្រើទេអត់ត្រូវប្រើយ៉ាងម៉េចគេឲ្យប្រើពាក្យឲ្យត្រូវគឺវិបាកវិញ្ញាណថ្មីឬក៏កំណើថ្មីយើងមិនអាចឲ្យឌួងវិញ្ញាណខាងនោះមកបានទេមិនអាចឲ្យឌួងវិញ្ញាណខាងនោះមកកើតទេបាទវិញ្ញាណវិញ្ញាណវិញ្ញាណខ្ញុំដឹងហ្នឹងវិញ្ញាណប្រែថាម៉េចវិញ្ញាណប្រែថាដឹងខន្ធៈខន្ធៈប្រែថាកំណោវិញ្ញាណខន្ធខន្ធៈប្រែថាកំណោកំណោនៃខន្ធទាំងអស់នោះមានប្រមាណមាន5រូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណហើយបើយើងឲ្យឌួងវិញ្ញាណខន្ធគាត់មកទាំង5នោះឲ្យគាត់មកធ្វើម៉េចរូបដូចឆេះបាត់ហើយមែនទេមានរូបតណាដែលសម្គាល់ថាលោកដុលណៅចរិយដូចឆេះតាំងពី100ថ្ងៃមុនឲ្យគាត់មកទាំងរូបឲ្យគាត់មកដូចមកតែតើណាទី1រូបទី2វេទនាវេទនាបានន័យថាម៉េចនឹងវេទនាបើសួរញោមយើងចាស់ចាស់មើលញោមវេទនាបានន័យថាម៉េចវេទនាបានន័យថាម៉េចវេទនាប្រែថាលំបាកមែនទេញោមមែនទេមែនញោមញោមវេទនាបានន័យថាម៉េចណងាយវេទនាបានន័យថាលំបាកបើនៅយើងពាត់មកវាយ2រាប់1 6សាដើមវេទនាមិនមែនប្រែថាលំបាកទេវេទនាប្រែថាទទួលយកឬក៏សោយយកអញ្ចឹងបើវេទនាប្រែថាលំបាកញោមប្រឹងយកមកធ្វើអីមិនក៏បោះចោលទៅយកមកធ្វើមុខជួយមុខជ្រូវធ្វើជួយធ្វើអីមិនក៏បំផវាចោលទៅថាអានឹងត្រូវតែទទួលយកត្រូវតែសោយយកដាច់ខាត់ត្រូវតែទទួលត្រូវតែសោយយកព្រោះវេទនាប្រែថាទទួលយកឬក៏សោយយកញោមផ្លោះគឺផហ៎អ្នកគ្រូវិបស្សនានៅនឹងផងទុក្ខក៏វេទនាសុខក៏វេទនាញោមផ្លោះលើគេផ្លោះលើនេះញោមមកញោមហៅណោផ្លោះលើគេអញ្ចឹងបានន័យថាសុខក៏ទទួលយកទុក្ខក៏ទទួលយកវាត្រូវតែទទួលយកពេលណាសប្បាយចិត្តវាទៅជាសុខវេទនាសប្បាយទៅរំភើបញឹកញែមទៅពេលណាទុក្ខលំបាកមកដល់
យើងឲ្យឈ្មោះថាសុខកវេឥតទុកកវេទនីអង្គុយធ្វើមុខជូរទៅណាត្រូវតែទទួលយកព្រោះយើងដឹងថាវាសេចក្តីទុកលំបាកវាលំបាកហេតុអីយើងត្រូវទទួលមកធ្វើមុខជូរទៅអីក៏បោះចោលទៅថាត្រូវតែទទួលយកណាអញ្ចឹងវេទនីប្រែថាទទួលយកឬក៏សោយកនោះវេទនីសញ្ញាត្រង់ណាជាលក្ខណៈសញ្ញាសម្គាល់ថាលោកនុលណាលចរិតនៅទីនេះនៅកន្លែងនេះអត់មានទេបែកធ្លាយអស់ហើយសង្ខារការប្រជុំការតាក់តែងក៏បែកធ្លាយចេញពីគ្នាអស់ហើយអញ្ចឹងនៅសល់តែមួយគត់ខណ្ឌទាំង5ហ្នឹងគឺវិញ្ញាណនៅសល់តែវិញ្ញាណមួយគត់សម្រាប់ដឹងសម្រាប់លឺសម្រាប់ទៅចាប់កំណត់បរិសន្ធិថ្មីខុសប្លែកពីរូបដុលណាលដុលណាលចរិតបាទបាទហេះហ្នឹងដុលណាត្រាំឡើយបាទដុលណាលចរិតបើអត់មានលក្ខណៈសម្គាល់ទេគាត់ទៅកើតជាមនុស្សក្តីទៅកើតជាទេវតាក្តីទៅកើតជាទេវរាជាក្តីគាត់ប្រែប្រួលរូបថ្មីទាំងអស់សល់តែវិញ្ញាណមួយសម្រាប់ទៅចាប់បរិសន្ធិតែប៉ុណ្ណោះអញ្ចឹងដែលយើងចូលចិត្តប្រើពាក្យថាសូមឲ្យវិញ្ញាណខាងរបស់លោកដុលចរិតមកទទួលអនុមោទនាបុណ្យកុសលគឺគាត់មិនអាចមកបានទេយើងត្រូវប្រើពាក្យថាសូមឲ្យកំណើតថ្មីបដិសន្ធិថ្មីរបស់លោកដុលណាលចនរិទ្ធមកទទួលអនុមោទនាចំណែកបុណ្យកុសលដែលក្រុមគ្រួសារកូនចៅបានប្រារព្ធបានធ្វើគាត់ណាញោមឈប់ណាពាក្យវិញ្ញាណខណ្ឌឈប់ប្រើទៅព្រោះអ្នកទាំងអស់នោះសុក្រិតណាបើគេឲ្យមកទាំងរូបមកទាំងកាយមកទាំងបលឹងហើយយើងមានតែមួយដល់ទៅឲ្យមកទាំងព្រមយើងអត់មានហ៊ានមកបែកកើតមកខុសច្បាប់របស់គេបើពួកគេសុក្រិតណាខាងនោះបើអត់មានលុំលុំអីចុកចូលអីសុំទៅបានអត់ទេបើអ្នកអ្នកឯងគេមិនហៅទៅវិញ្ញាណណាអ្នកឯងគេហៅទាំងរូបទៀតឲ្យទៅវិញឯងគ្មានរូបពួកទៅបែកកើតវិញឯងទៅរូបថ្មីហ្នឹងតើកមុននៃឯងរូបខ្មៅឥឡូវសស្គុំមែនរូបនៃឯងទេនឹងឲ្យទៅហ៎នៅនឹងណាអញ្ចឹងសូមកុំប្រើពាក្យថាវិញ្ញាណខណ្ឌបើសូមប្រើថាបដិសន្ធិថ្មីកំណើថ្មីនៃពុព្ភការីជនណាមួយដែលយើងហៅឈ្មោះគាត់ឲ្យចំចំឈ្មោះទៅតែឲ្យហៅត្រឹមតែកំណើថ្មីបានហើយកុំហៅវិញ្ញាណខណ្ឌឬក៏ដួងវិញ្ញាណខណ្ឌនឹងទី1មួយទៀតក្រោយពីញោមហៅសរុបបណ្ណៃពុព្ភការីជនបើរបស់ញោមរួចរាល់ហើយញោមច្រើនតែប្រើពាក្យមួយចុងក្រោយប្រើពាក្យសរុបសរុបបានន័យថាម៉េចញោមសរុបចុងក្រោយក្រោយពីហៅញៀនយើងអស់ហើយសរុបចុងក្រោយថាម៉េចសរុបថាម៉េចញៀនញៀនអីគេញៀនតេកាទាំងតែអញញោមជួយឆ្លោយតិចមើលអ្នកក្រៅឆ្លោយលឺជាងហ៎អ្នកនៅខាងក្នុងមិនថាអត់ជួយឆ្លោយបាទញាតិទាំង7សន្តានច្បាស់ណាស់ថាញាតិញោមមានខ្សែស្រឡាយត្រឹម7សន្តានច្បាស់ណាស់ញោមច្បាស់ណាស់ញោមតតគ្នាអានេះខុសតតគ្នាហ៎មើលឥឡូវញៀន7សន្តានឬក៏ញៀន7សន្តានគេរាប់អត់មិនស្រុកហ្នឹងគេរាប់មិន
បើតាមស្មាតដឹងស្មាតចេះស្មាតលឺស្មាតឃើញគេរាប់លើ3ក្រោប3មែនទេកណ្ដាល1ហើយលើគេរាប់ត្រឹមណាត្រឹមមានដា3ដាមកសំដានគាត់ទៅជីដូនជីតាមកសំដានគាត់ទៀតទៅតាទួតយាយទួតមកសំដានទៅប្រហែលហ្នឹងយកបានម៉ានអី3នឹងលើ3ហ៎ក្រោប3គេរាប់មកសរីកូនប្រមាកូនគឺមកសំដានកូនទៅចៅមកសំដានបោះចៅទៅចៅទួតមកសំដានរបស់ចៅទួតទៅបានប្រមាណហ្នឹងយំបានប្រមាណហ្នឹងបាន6ហ៎ហើយចុះនៅ1ទៀតឲ្យគ្រប់7ហ្នឹង1ទៀតនៅតាណាយំ1ទៀតតាណាគេ7ហ្នឹងហើយ1ទៀតគឺខ្លួនឯងដើម្បីឲ្យគ្រប់7សណ្ដាន1ទៀតខ្លួនឯងហើយយកគិតមើលពេលដែលហៅឈ្មោះបុព្វការីជនទាំងអស់សួរតែមានឈ្មោះអ្នករស់ម្នាក់ទេមានទេញោមក្នុងប្រូក្រាមតាំងពីដើមដល់ចប់ទោះបី100អ្នក200អ្នកសុទ្ធតែឈ្មោះអ្នកស្លាប់ទាំងអស់អាយចោះហេតុអីចុងក្រោយញាតិកាទាំង7សណ្ដានសួរថាយើងស្លាប់ហើយនៅយើងនៅអាយចោះហេតុអីត្រូវហៅញាតិកា7សណ្ដានបើក្នុងប្រូក្រាមហៅឈ្មោះអ្នករស់តែម្នាក់ក៏អស់ចិត្តដែរសុខអ្នកស្លាប់ដោយប៉ុន្តែរឿងញាតិកា7សណ្ដាននេះមិនមែនយកមកសម្រាប់ចៃបុណ្យចៃកុសលទេចាស់បុរាណលោកបង្កើតពាក្យនេះឡើងដើម្បីឲ្យយើងរាប់អានគ្នាជាបងប្អូនបើមិនបានដល់4 10សណ្ដានទេសុំតែ7សណ្ដាននឹងបានហើយណាកុំឲ្យវាដាច់ឆ្ងាយពេកតែសម័យឥឡូវកុំថាឡើយ7សណ្ដានតែ1សណ្ដាននឹងមើលមុខគ្នាវាមិនត្រង់ទៅទៀតហ៎មែនទេមែនយល់មែនទេបើអ្នកមែនឆ្លើយទៅបើអ្នកមិនមែនកុំឆ្លើយខ្ញុំគិតមើលណាចាស់បុរាណឲ្យរាប់អានគ្នាជាបងជាប្អូនបើមិនបានដល់8 9 10សណ្ដានទេឲ្យជាប់គ្នាត្រឹម7សណ្ដានទៅឃើញគ្នាហៅទៅហៅមកជាប់រាប់គ្នាតែប៉ុណ្ណឹងក៏បានដែរដល់តែយើងមិនយកមករាប់អានគ្នាជាខ្សែស្រឡាយមិត្តភក្តិបងប្អូនបែរជាយកមកជូនបុណ្យហើយញាតិយើងមិនមែនមានត្រឹម7ថ្ងៃណាញោមរាប់សឹកសណ្ដានណោះហើយយើងបើយើងជូនត្រឹមតែ7សណ្ដានហើយចុះអាសណ្ដានទី8គ្នាបានអីលឹកគ្នាបានអីហូបធ្វើបន់អស់មកកណោចិត្តអាក្រក់ធ្វើបន់អស់មកកណោចិត្តចង្រៃអញ្ចឹងសូមឲ្យប្រើពាក្យពេលដែលជូនបន់ជូនកុសលដល់ពពួកញាតិរបស់យើងសូមឲ្យប្រើពាក្យថាជូនដល់ញាតិគ្រប់សណ្ដានតើណាញោមបើមិនប្រើពាក្យញាតិក្នុងសង្សារវត្តទេសូមប្រើពាក្យថាញាតិគ្រប់សណ្ដានសូមមកទទួលចុះខ្ញុំមិនចិត្តអាក្រក់ទេតើណមិនលើសគ្នាប្រមាណទេញោមមិនលើសគ្នាប្រមាណទេដៃញាតិញោមតែងតែសូត្រថាម៉េចស
ូមជូនមគ្គផលចំពោះទៅដល់មេត្តាបិតាគុណគ្រូឧបច្ចជាយាចាគុណញាតិកា7សន្តានមិនលើសចុងជួនទេញោមអ្នកចិត្តអាក្រក់ឲ្យគាត់ថាទៅត្រឹម7សន្តានបើញោមចិត្តល្អញោមត្រូវថាគ្រប់គ្រប់សន្តានមិនលើសចុងជួនគេទេញោម7សន្តាន4ម៉ាត់ដល់យើងថាវិញគ្រប់គ្រប់សន្តាន4ម៉ាត់ដូចគ្នាញោមមិនខុសជើងជួនទេសោតស្មើគេត្រូវគេបើតែញោមដឹងហើយញោមចេះហើយញោមចៃដល់ញៀនគ្រប់សន្តានអ្នកដែលគាត់មិនទាន់ដឹងឬក៏គាត់កំណាញ់អើជួនញៀនគាត់តែ7ទៅបានហើយបើអញ្ចឹងបើញោមដឹងហើយចេះហើយគួរតែចិត្តអាក្រក់តទៀតអត់ញោមញោមអើយចិត្តអាក្រក់បន្តទៀតទេបើកុំចិត្តអាក្រក់ញោមណាដាក់ទៅគ្រប់គ្រប់សន្តានហើយយើងមើលពេលទិសផលថ្មឲ្យតាចាដឹកនាំសោតបើសង្ស័យតកែមិនទាន់បានទេនៅតែ7សន្តាន7សន្តានទេសនាចប់ញោមជួយទៅផ្ទះវិញដើរទៅទៅគ្រប់គ្រប់សន្តានគ្រប់គ្រប់សន្តានគ្រប់គ្រប់សន្តានណាកុំចិត្តអាក្រក់អីកុំចិត្តអាក្រក់កុំចិត្តអាក្រក់បើធូបបន់អស់មកកណ្ដោបើញាតឡើងរាប់សិបសន្តានណាហើយអញ្ចឹងត្រូវឧទ្ទិសជូនចំពោះញាតគ្រប់គ្រប់សន្តានដើម្បីឲ្យបានដល់ពពុះញាតគ្រប់សន្តានកិច្ចរបៀបវិរៈបើនៃការប្រព្រឹត្តបើនៃការធ្វើអង្គនៃពខណានុបទានត្រូវធ្វើប្រកបដោយអង្គប្រមាណញោមអង្គប្រមាណមើលញោមធ្លាប់ស្ដាប់អង្គប្រមាណប្រកបដោយហេតុប្រមាណប្រកបដោយកិច្ចរបៀបវិរៈប្រមាណត្រូវធ្វើប្រកបដោយអង្គ3អង្គ3មិនមែន3អង្គទេតែច្រឡំមកវិញ7អង្គតែស្អែកដក4អង្គចេញយកតែ3ចប់ទៅមកណាប្រកបដោយហេតុ3ឬក៏អង្គ3ឬកិច្ចរបៀបវិរៈ3យ៉ាងទី1ត្រូវឲ្យយើងដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យដែលមានបទជាភាសាបាលីលោកសំដែងថាសីលវន្តតាណังតេតេប្រែជាភាសាខ្មែរថាឲ្យម្ចាស់ដើមទានប្រធានដើមបុណ្យត្រូវផ្ញើទានត្រូវបញ្ជូនទានត្រូវធ្វើទានទាននឹងមិនមែនទានចូលភាសាទានដុតទេណាបើតែច្រឡំបើទានតាមរយៈអ្នកណាញសិតមើលខំចំណាយទ្រព្យធនច្រើនណាជាមួយក្រុមគ្រួសារបងប្អូនកូនចៅនេះផ្ញើទានបញ្ជូនទានធ្វើទានតាមរយៈឆ្លើយលឺតិចមើលព្រះអង្គម្ចាស់តាមរយៈព្រះអង្គម្ចាស់អញ្ចឹងហ៎តាហោអីនោះតាមរយៈនៃគុណហ៎មិនទៀតញោមមិនទៀតតាមរយៈគុណម្ចាស់អើមកទៀតញោមມັນខុសទេញោមត្រូវតែបានបន្ទុកតែ5ឯងມັນទាន់ត្រូវ 100% ទេហើយជាប់តែជាប់យ៉ែនចុះខំឆ្លោយឲ្យធ្លាក់ទេសីលវន្តានឹងតេມັນមិនផ្ញើទៀនតាមរយៈអ្នកបួសມັນមិនផ្ញើទៀនតាមរយៈប្រសងມັນមិនត្រឹមតែប៉ុណ្្នឹងទេព
ាក្យថាសីលវន្តានាំងទេតេហ្នឹងឲ្យផ្ញើទៀនតាមរយៈអ្នកមានសិលអ្នកមានសិលសួរតើអ្នកណាខ្លះប្រសងយាយជីតាជីសីលវន្តសិលវតីជាពិសេសយាយតានេះដែលមុននឹងធ្វើដល់សំដែងពធទេសនាលោកតាអាចារ្យគាត់ដឹកនាំលោកយាយធ្វើអីថ្វាយបង្គំព្រះក្រោយថ្វាយបង្គំព្រះហើយដឹកនាំសមាទានសិលដើម្បីឲ្យលោកយាយលោកតានឹងមានសិលគ្រាន់តែម្ចាស់ដើមបុណ្យគេបញ្ជូនទៀនផ្ញើទៀនតាមរយៈលោកយាយលោកតាផងដែរក្រៃលោប្រសងវាមិនកើតបានយាយតាជួយទុកក្រៃលោយាយតាវាមិនកើតបានប្រសងជួយទ្រណាហើយអញ្ចឹងរឿងធ្វើបុណ្យទៀនតាមរយៈអ្នកមានសិលមួយម៉ាត់នេះទោះបីចាស់ក្តីក្មេងក្តីប្រុសក្តីស្រីក្តីបួសក្តីមិនបួសក្តីឲ្យតែគាត់មានសិលយ៉ាងតិចសិលប្រមាណញោមយ៉ាងតិចយ៉ាងតិចសិលសិល5ឲ្យតែគាត់វាចាក់នៅបញ្ញវរៈទាំង5នេះសន្និមត់ថាគាត់ជាអ្នកមានសិលហើយផ្ញើទៀនតាមគាត់ទៅទៅផ្ញើទៀនតាមគាត់ទៅទី1បាណាតិបាតាឲ្យវាចាក់អីញោមការសម្លាប់ទី2អតនីទានេវេរមណីវាចាការយករបស់គេដែលគេមិនបានឲ្យដោយកាយដោយវិចារទី3កាមេសុមឆាចារៈវាចាការប្រព្រឹត្តខុសនៅក្នុងកាមគុណកុំប្រើប្រាស់របស់គេរបស់ខ្លួនឯងបានទី4មុសាវាទៈវាចាការនិយាយពាក្យមិនពិតទី5សិលទី5អីគេញោមមើលញោមអ្នកសមាធិសិលមិញសិលទី5ខ្ញុំញោមសូត្រទីមើលសិលទី5សិលអីញោមណោដល់ពីរសួរទៅដល់ពីរសួរចង់វាក់ទី5ញោមអោះសិលលវងសិលវតីមើលសូមជួយយាយផងទី5មើលជួយសូត្រអីឲ្យបន្តិចមើលសិលទី5អស់សុំម្ដងទៀតអាត្មារាប់ឲ្យសូត្រឲ្យស្មើគ្នា1 2 3បើសាធុត្រូវតែគាត់ថាស្មើស្មើឆ្ងាយស្ដាប់ទៅសូវច្បាស់បើអត់ដល់នឹងតែញោមសូត្រផ្លាត់ខុសបើសុរាមេរយៈមជ្ឈបមាទដ្ឋានាមិនមែនសុរាមេរយៈមជ្ឈបមាទេបើស្រុកអាត្មាមជ្ឈប500មកសង្វឹង1500នេះមិនមែនមជ្ឈបមាទេណាមជ្ឈបមាបើតាមជ្ឈបមាអាត្មាឆ្លើយថាមជ្ឈប500បាទអញ្ចឹងមិនមកកុំឆ្លោយមកចាប់ប្រមាណណាគូបើបាទមិនមែនមកចាប់ប្រមាណទេមកជាប់ប្រមាណទៀតថាណាសុរាប្រែថាសាមេរៃប្រែថាគ្រឿងស្រវឹងមិនមែនថាមិនឲ្យផឹកស្រាសួនណោតជូបានទេអានឹងមែនស្រាផងណោតជូតាហេមានអ្នកខ្លះគេតវ៉ាអើក្នុងធម៌ពុទ្ធលោកមិនឲ្យផឹកស្រាតែបើថ្នោតជូអាចបានណា
ទឹកថ្នោតជូរក៏ដោយវានៅក្នុងពាក្យថាមេរ៉ៃគ្រឿងស្រវឹងសុរាគឺស្រាមេរ៉ៃគ្រឿងស្រស្រវឹងតែមានប្រសងអង្គខ្លះលោកតវ៉ាដែរលោកធ្លាប់ឆាន់តាកបីប៉ុន្តែចង់សាអាខ្លាមើលអាណាខ្លាំងជាងអាកបីហើយខ្លាអាកបីហ្នឹងខារបើហ្នឹងហើយអញ្ចឹងហ៎កំប៉ុងដូចគ្នាបាទខាងប្រសក់គេកំប៉ុងដែរតែកំប៉ុងខ្លាដំរីដល់ប្រសងមកឆាន់តាកបីអាខុសគ្នាអាម៉េចហ្នឹងសត្វធំនោះគ្នាណាហើយអញ្ចឹងតរុកសេចក្តីឡប់មកវិញថាអង្គទី1ឲ្យយើងម្ចាស់ទៀនផ្ញើទៀនបញ្ជូនទៀនធ្វើទៀនតាមរយៈអ្នកមានសិលអ្នកមានសិលនឹងអត់គិតកុហកបព្វជិតអ្នកបួសមិនបួសចាស់ក្មេងទេសំខាន់ឲ្យគាត់មានសិល5យ៉ាងតិចញោមផ្ញើទៀនតាមគាត់បានហើយបើញោមមិនជឿអាម៉ាលើករឿងមួយចុះបាទអាម៉ាទេសនាកំឡោកំរោលើករឿងមកនិទានណាអាម៉ានិយាយឲ្យសាច់ធွားទេបាទឥឡូវលើករឿងមួយចុះមកបញ្ជាក់ដើម្បីឲ្យយាយតាអស់ចងល់ឯងមិនធ្លាប់តែលើគេឲ្យធ្វើទៀនតាមរយៈប្រសងតាមរយៈអ្នកបួសឥឡូវមកអង្គធម៌កថាទឹមរៀនទេថ្ងៃហ្នឹងនឹងមកថាតាមប្រសក់គូបានដែរណាតាមប្រសក់គូបានដែរយ៉ាងម៉េចឬញោមធ្លាប់លើរឿងនាងវិមានអកប្រែទេញោមព្រោះលើលោកទេទេញោមរឿងនាងមានអកប្រែណាដែលរស់ស៊ីតាមសំពៅឲ្យទៅគឿងក្តារកលេក្តារសមុទ្រក្តារកោះធ្លាប់លើទេញោមបើឥឡូវអានេះទៀនតិចចុះបើញោមធ្លាប់លើហើយมันមានក្រុមឈ្មោះសំពៅទាំង500ទៅរើស៊ីតាមផ្លូវទឹកដល់ទៅដល់កន្លែងមួយវាគឿងដល់លើគឿងมันនាំគ្នាឡើងលេងលើកោះមួយមែនទេអ្នកខ្លះក៏ឡើងទៅលើកោះហ្នឹងអ្នកខ្លះឡើងទៅសម្រាកខ្លះត្រូវកន្លែងបត់ដៃបត់ជើងខ្លះដើរមើលទេសភាពខ្លះដើរបេះផ្លែឈើទទួលទៀនហូបហើយតែនិយាយរឿងមេនុបម្នាក់គាត់ដើរទៅដល់ប្រាសាទមួយបើឃើញប្រាសាទមួយយ៉ាងស្អាតហើយក៏ឃើញមាននារីម្នាក់នៅក្នុងប្រាសាទហ្នឹងក៏និយាយចរចាគ្នាទៅវិញទៅមកនាងនោះអើកពីប្រាសាទហ្នឹងត្រឹមបង្អួចអើកតាមបង្អួចមកត្រឹមកបើនិយាយឆ្លោយឆ្លងលេងជាមួយបរោះហ្នឹងបានបរោះនឹងឈររយូរទៅវាចុកជើងវារយជើងហើយអញ្ចឹងមកប្រាប់នាងចោះឈរចែកនេះយូរហើយមិនក៏មិនហៅខ្ញុំអញ្ជើញខ្ញុំចូលលេងក្នុងប្រាសាទរបស់នាងផងនាងក៏ឆ្លើយថាអ្នកចូលមិនបានទេបរោះក៏សួរថាតើហេតុអ្វីបានជាខ្ញុំចូលមិនបាននាងនឹងឆ្លើយថាម៉េចនោះនាងនឹងឆ្លើយថាម៉េចបើដោយសារនាងនោះអក្រាតកាយអក្រាតកាយនេះបានន័យថាម៉េចអត់មានសម្លៀកបំពាក់បើដល់ដល់បុរសនឹងលឺថានាងអត់មានសម្លៀកបំពាក់បុរសនឹងក៏វិលមកកាន់សំពៅរបស់ខ្លួនវិញចောက်ខ្លួនឯងអ្នករោស៊ីយ៍ខ្វះអីក៏កណាត់ពេញសំពៅទាំងកៃបើមកដល់សំពៅក៏កាត់សម្លៀកបំពាក់កណាត់នឹងយកទៅជូននាងពេលដែលហុចឲ្យនាងក្រណាត់នឹងវិចេះតើប្រលាយបាត់ទៅមកយកទៀតហុចឲ្យទៀតកណាត់នឹងវិចេះបាត់ទៅនាងនឹងមិនអាចទទួលបានតើបនាងនោះក៏តទៅបរោះនឹងវិញថាបើសិនជាអ្នកមានឆន្ទៈមានបំណងចង់ជូនរបស់នេះដល់ខ្ញុំមែនសូមអ្នកយកទៅផ្ញើយកទៅជូនតាមរយៈអ្នកមានសិលបរោះនោះក៏វិលមកកាន់សំពៅវិញក៏សួរទៅគ្នាយើងទាំង500នាក់
ថាតើគ្នាយើងទាំងអស់គ្នាមុននឹងចុះមកកាន់សំពៅតើមានអ្នកណាបានសមាធិសិលអត់ក៏មានបរិសម្នាក់អង្គុយក្រោយគេនោះបានលើកដៃឡើងថាខ្ញុំជាទម្លាប់ឲ្យតែចេញរស់ស៊ីចេញមុននឹងចេញដំណើរខ្ញុំតែងតែសមាធិសិល5ជាប្រចាំបានជាបរិសនោះក៏យកកណាត់សម្ពុតនឹងទៅផ្ញើតាមបរិសម្នាក់ទៀតដែលជាអ្នកសមាធិសិលដែលជាអ្នកមានសិល5ហ្នឹងហើយក៏ទិសចំណាយបុណ្យកុសលដល់នាងវិមានអកប្រែតហ្នឹងបើអញ្ចឹងកណាត់ហ្នឹងក៏វាបានសម្រេចបានដល់នាងនឹងព្រៀបបើនាងហ្នឹងក៏បានដើរកាត់មុខសំពើមុខច្រាំងឲ្យឃើញថានាងបានទទួលនៅសម្លៀកបំពាក់ក្រណាត់ដែលអ្នកបានឧទ្ទិសឲ្យហើយតើណាញោមតំណឹងខ្មែរចង់សូមបញ្ជាក់ថាតើបុរសដែលជាមាណពដែលគាត់យកកណាត់សំពុតដើម្បីឲ្យបានដល់នាងវិមានអកប្រែតហ្នឹងតើបុរសនោះគាត់យកសំពុតហ្នឹងទៅផ្ញើតាមរយៈអ្នកមានសិលហ្នឹងសួរថាអ្នកមានសិលអ្នកបួសឬក៏អ្នកមិនបួសអ្នកបួសឬអ្នកមិនបួសញោមជាប្រសងឬក៏ជាកុហកជាកុហកអញ្ចឹងបានន័យថាបុណ្យតក្កណានុបទានបុណ្យដែលយើងធ្វើជូនអ្នកស្លាប់ត្រូវតែឧទ្ទិសចំណាយបុណ្យកុសលតាមរយៈអ្នកមានសិលហើយអ្នកមានសិលទោះបីបួសក៏ដោយមិនបួសក៏ដោយឲ្យតែគាត់មានសិល5យ៉ាងតិចបាន1ខ្ញុំណា3បើប្រកបដោយអង្គ3ខ្ញុំទៅបាន1សីលវន្តានឹងទេតិឥឡូវពេលវេលាច្រើនហើយអញ្ចឹងមានតែចប់ប៉ុណ្ណឹងខ្ញុំណាទុក2បើខ្លាចទេចេះតែមើលម៉ោងឫសាខ្លាចអ្នកស្ដាប់នឹងធុញបើខ្លាចអ្នកស្ដាប់លោកធុញយូរបើឥឡូវនៅ2ទៀតនោះអញ្ចឹងជិះពាក់ទុកសិនទេបើលោកម៉ោងច្រើនគ្រូសពុនដៃសពុនជើងហ្នឹងអត់អីទេញោមបើញោមសពុនដៃសពុនជើងបើដូចលោកតាអាចារ្យក៏បានជម្រាបពីខាងដើមហើយឥរិយាបថទាំង4ដេកដើរឈរអង្គុយបើញោមអង្គុយមិនបានញោមដេកទៅស្ដាប់ទៅបើញោមដេកមិនបានញោមឡើងដើរទៅដើរទៅដើមមកស្ដាប់ទៅចង់ញោមសំដោកជើងក៏ដោយពុទ្ធោបពុទ្ធព្រះអង្គសម្ដែងឲ្យដេកដើរឈរអង្គុយឥរិយាបថមួយណាដែលធ្វើឲ្យយើងនៅបានយូរធ្វើតាមឥរិយាបថនំទៅតែសូមកុំឲ្យតែសូមកុំតែប្រមាថកុំប្រមាថបើញោមអង្គុយប្រណមស្ដាប់ក៏ដោយបើញោមមានចិត្តប្រមាថហើយមិនស្មើនឹងអ្នកដែលស្ដាប់ផងខ្លះគ្នាអង្គុយមិនបានក៏មិនសម្រានហើយអ្នកណាថាដែលស្ដាប់ផងកើតជាពោះថ្លាន់វាមិនដែលហើយចុះពោះថ្លាន់ទាំងអស់ទៅអ្នកស្ដាប់ផោះដែរទេនោះអូយអីក៏ដល់ថ្នាក់នោះកុំលេងពូនពុតបោសាត់ចឹងពេកមែនតើខូចធေါ်ប្រពុតអោះបើប្រពុតម្ដាយសំដែងចឹងផងមួយមួយសត្វធေါ်ប្រពុតព្រះម៉ោអ្នកដែលកើតដេកស្ដាប់កើតជាពោះថ្លាន់ណៃណៃកើតជាកំពើឯណាចេះតាមានតែមកបើអញ្ចឹងពោះថ្លាន់ទាំងអស់ហ្នឹងចាំយកយកថ្ងៃណាចាប់ពោះថ្លាន់មកមើលម្ដងមើលអាហ្នឹងដេកស្ដាប់មែនអោះបើកាពិតអត់មានពាក់ពាន់ទេបើរឿងទាំងអស់នេះបាទពួកព្រះអង្គសំដែងអិរិយាបថទាំង4ញោមបត់ជើងមិនកើតញោមពេនទៅញោមពេនមិនកើតញោមសំតោកទៅបើសំតោកឲ្យវានៅតែធៀបញោមសម្រានទៅ
បើសម្រាប់វាឆ្អល់ញោមឡើងដើរដើរស្ដាប់ទៅតែសូមកុំឲ្យតែប្រមាទបើប្រមាទនឹងកម្មពីហើយបាបហើយណាឥឡូវជាយាមទៅបើសល់12ទៀតទេញោមបើ1កន្លះម៉ោង1កន្លះម៉ោង2ទៀត1ម៉ោងទៀតចប់ហើយក្រៅស្រែកបើណាឥឡូវទី1សីលវត្តតាណាំងតិតិទី2ទាយិកាណាំងឧទ្ទិសសេនតិឬក៏ទាយិកាណាំងឧទ្ទិសសេនៈបើជាភាសាបាលីដល់តែព្រេមកអពេលប្រែជាខេមរៈភាសាជាភាសាខ្មែរភាសាជាតិយើងបានថាម៉េចទាយិកាណាំងឧទ្ទិសសេនតិបានសេចក្តីថាយើងជាទាយុយើងជាទាយិកាត្រូវតែឧទ្ទិសនៅចំណែកបុណ្យចំណែកកុសលនោះឲ្យចំឈ្មោះនៃពពួកញាតិរបស់យើងដោយផ្ទាល់ខ្លួនតែនឹងបើត្រង់អង្គទី2នឹងធ្វើខុសច្រើនធ្វើខុសច្រើនតែនឹងអញ្ចឹងបានអ្នកខ្លះដល់តែពេលធ្វើមិនបានដល់ញាតិធ្វើឲ្យថ្ងៃហ្នឹងស្អែកមកបយោសពអត់បានភ្ញាក់ឡើងសឡាំងកាំងចុងបុណ្យទៅធ្វើចប់មិនសើមិញឥឡូវស្រាប់តែឪឯងនឹងមកបយោសពថាអត់បានអីហូបខ្វះអីហូបខ្វះសម្លៀកបំពាក់ចាប់ដើមគិតមកពីអាចារ្យដឹកនាំត្រូវមកពីលោកចេះលោកចុកក៏ពិតមិនមកពីអាចារ្យទេមិនមកពីលោកទេមកពីខ្លួនឯងធ្វើវាអត់ត្រូវមកពីខ្លួនឯងធ្វើវាអត់ចំក្នុងអង្គទាំង3ជាពិសេសទៅអង្គទី2ហ្នឹងក៏តែមកត្រូវសំដែងឥឡូវហ្នឹងភាសាបាលីលោកសរសេរថាទាយិកាណាំងឧទ្ទិសសេនតិបានតែក្តីថាយើងជាទាយុទាយិកាដែលជាម្ចាស់ទៀនម្ចាស់ទៀនណាញោមស្គាល់ម្ចាស់ទៀនណាអ្នកណាគេម្ចាស់ទៀនអ្នកណាគេម្ចាស់ទៀនគឺម្ចាស់បុណ្យហ្នឹងហើយបើម្ចាស់បុណ្យហ្នឹងត្រូវតាំងចិត្តឧទ្ទិសឲ្យចំចំឈ្មោះនៃបុព្វការីជនដោយខ្លួនឯងតែយើងភាកច្រើនมันងាយទេប្រើតលោកតាអាចារ្យឲ្យតលោកតាអាចារ្យជាអ្នកឧទ្ទិសឲ្យតលោកតាអាចារ្យជាអ្នកបង្កប្រកាសឈ្មោះបើសិនជាលោកតាអាចារ្យគាត់ហៅឈ្មោះ3 4 5 10 20 30នាក់បាត់តែម្នាក់គាត់ស្រីកាត់បងគេតាហៅឲ្យខ្ញុំមួយផងតាសុកណែឃើញគាត់ប្រើអាចារ្យទៀតណែគាត់ប្រើអាចារ្យឲ្យហៅទៀតត្រង់ហ្នឹងញោមស្ដាប់បៃតណាពាក្យភាសាបាលីលោកសរសេរថាទាយិកាណាំងឧទ្ទិសសេនតិមិនមែនអាចារ្យណាំងឧទ្ទិសសេនតិទេបើអាចារ្យណាំងឧទ្ទិសសេនតិលោកតាអាចារ្យជាអ្នកឧទ្ទិសលោកតាអាចារ្យជាអ្នកបកប្រកាសលោកតាអាចារ្យជាអ្នកហៅឈ្មោះនៃពុព្ភការីជនតែតនេះលោកដាក់ថាទាយិកាណាំងឧទ្ទិសសេនតិបានន័យថាយើងម្ចាស់បុណ្យត្រូវតែឧទ្ទិសហៅឈ្មោះនៃពុព្ភការីជនដោយខ្លួនឯងមិនមែនជាភារៈរបស់លោកតាអាចារ្យទេបើបានលោកតាអាចារ្យមករៀងក្មេងចេះហ៎មិនមែនក្មេងប្រមាណទេចិត្តជាងហើយបន្តែបើកុំតែលួចសួរគេមុនថាថាទឹមស្អាតជាងហាទេនៅស្អាតដែរមិនអីទេថ្មិញនៅពេញពេញមាត់គាត់ហៅមិនខុសទេ
បើហើយចុះបើចង់អាចារ្យបាក់ថ្មិញអស់នោះគាត់ហៅឈ្មោះពុបការីជនពុកម្ដាយយើងមិនត្រូវវាមិនបានអ្នកផ្សេងបាត់ហើយបើដូចក្នុងហ្នឹងឈ្មោះអីគេដុលណាល់ចនរីមែនទេដុលណាល់ចនរីហើយចុះបើចៃដំចំលោកតាអាចារ្យគាត់អស់ថ្មិញគាត់ហៅដុលណាល់ចេនរឹងណោទៅចេនរឹងណារីនេះអត់ទៅទេបើបានអ្នកចន់រើទៅទេតែបើយើងជាសាច់ឈាមជាបងប្អូនជាកូនជាក្មួយដែលយើងធ្លាប់ហៅឈ្មោះម៉ែឪម៉ាក់ប៉ាពូមីរបស់យើងទាំងពីក្មេងមកហៅមិនខុសទេអ្នកប្រយ័ត្នចំអាចារ្យអស់ក្មេងណាប្រយ័ត្នចន់រើទៅចន់រីតអត់តើណាតើនឹងចាស់បុណ្យណាហើយចឹងត្រូវហៅឈ្មោះពុបការីជនដោយខ្លួនឯងលោកតាអាចារ្យគាត់បានត្រឹមតែប្រគ្រប់មហេតមហេតឲ្យទេតែសំខាន់យើងម្ចាស់បុណ្យត្រូវតាំងចិត្តតកល់ចេតនាប្រម៉ែប្រមុំព្រំប្រមោដែលយើងនឹកឃើញញាតរបស់យើងស្គាល់ឈ្មោះណាហើយឈ្មោះនឹងទៅសរុបចុងក្រោយញាតអីយោសរុបចុងក្រោយញាតគ្រប់សន្តានឬក៏ញាតក្នុងសង្សារវត្តក៏មិនខុសដែរតែខ្លាចយើងមិនចេះប្រើញាតក្នុងសង្សារវត្តប្រើញាតគ្រប់សន្តានទៅណាងាយប្រើជាងបាទហ្នឹងសរុបចុងក្រោយហៅអស់ហើយញាតគ្រប់សន្តានហើយអញ្ចឹងកុំភ្លេចណាអង្គទី2ហ្នឹងថ្ងៃស្អែកក្រោយពីប្រគេនចង្ហាន់ព្រះសង្ឃហើយតាំងចេតនាខ្សឹបក្តីឮក្តីហើយឈ្មោះពុបការីជនរបស់យើងទៅតែគាត់មានឈ្មោះអីគាត់មាននាមអីខ្សឹបពីវនីវព្រោះមានអ្នកដែលគេចាំកត់ឈ្មោះដែលយើងហៅនឹងហើយមានអ្នកគេចាំកត់ឈ្មោះហើយហើយសួរតើណាអ្នកកត់អ្នកណាគេអ្នកកត់ទេវតាចាំកត់ព្រោះទេវតាទាំងអស់គេដឹងភូមិទេវតារុក្ខទេវតាអាកាសទេវតាមិននៅឆ្ងាយទេក្បែរយើងចាំតែមើលហ្នឹងជាពិសេសអ្នកដែលចាំមើលគេព្រឹងចាំតែគេព្រើហ្នឹងបើពពួកទេវតាជាពិសេសគឺពពួកទេវតាគេចាំកត់ឈ្មោះចូលបញ្ជីក្រាំងមាសរបស់គេដោយសារទេវតាទាំងអស់ក៏តែងតែខ្សឹបគ្នាថាយើងបន្តិចទៀតត្រូវគេប្រើហើយហើយអញ្ចឹងបើលើគេហៅអីកត់នឹងទុកឲ្យហើយប្រយ័ត្នកត់ឈ្មោះគេមិនតាន់កត់ឈ្មោះគេមិនអស់ដល់តែពេលចុងក្រោយសួរថាម៉េចទេវាគន្ធបានវេទយុគមិនពឹងទេវតាណាទេវតាគេត្រៀមលក្ខណៈស្រេចដឹងថាបន្តិចទៀតគេប្រើយើងឥឡូវហ្នឹងហើយយើងយកបញ្ជីមកតសេទុកឲ្យហើយគេហៅឈ្មោះណាត្រូវកត់ឈ្មោះហ្នឹងទុកក្នុងបញ្ជីរបស់គេឲ្យហើយណែហើយអញ្ចឹងត្រូវហៅឲ្យចំឈ្មោះនៃពុបការីជននៃខ្លួនឯងកុំប្រើលោកតាអាចារ្យបើបាល់តាអាចារ្យច្បាស់ដូចអញ្ចឹងប្រើគាត់ទៅពុទ្ធមិញគាត់នៅពេញមាត់ទេហើយប្រយ័ត្នបានតាតារៀងចាស់មកដូចមកប្រាប់អញ្ចឹងដុលអីគេដុលណាល់ចនរឹតចនរឹតចនរឹតអត់ទៅបាល់ចនរឹតបាទអញ្ចឹងប្រយ័ត្នប្រយែងមែនតែនដល់តែពេលធ្វើម្បានដូចមកបច្ចៈខាងដើមអញ្ចឹងខំមកទឹះលោកជន់ដុលណាល់ចនរឹតស្អែកខានស្អែកឡើងមិនទាន់ទេបើលោកដុលណាល់ចនរីតមកបយោសពម៉ែវាអើយកូនវាចេះមួយចុះមួយក្មួយអើយឯងធ្វើបុណ្យអញសើមមិញសើមថ្ងៃអញគ្មានបានទេនឹងអញគ្មានដល់ទេអញអត់មានលៀកបំពាក់ប្រើប្រាស់ទេ
អញឃ្លានបបឃ្លានកាទៀវកូនក្មួយនេះភ្ញាក់ឡើងក្តៅអាត្រៀនមើលម៉ែវាក្រោកឡើងមកតែបុនយើងធ្វើហើយសាមញ្ញទៅហើយហេតុអីបានពូមកថាអត់បានអីផងណាអត់ដល់អញសង្ស័យដូចស្មានថាពីដើមអាចារ្យដឹកនាំត្រូវទៅមកហើយយើងមើលរវល់ថ្ងៃក្រោយលែងរើអាចារ្យហ្នឹងរើអាចារ្យផ្សេងផងមើលមកពីលោកទៅមកមកទៅអញមួនដល់ដល់3 4វត្តហើយនៅមិនបានដល់អ៊ំអញទៀតដល់ពូអញទៀតកាប់ពិតរឿងនេះមិនមែនមកពីអាចារ្យផងមិនមែនមកពីលោកផងមកពីខ្លួនឯងធ្វើវាមិនត្រូវធ្វើវាអត់ចំហើយមិនបានណាហើយអញ្ចឹងត្រូវធ្វើឲ្យត្រូវធ្វើឲ្យចំណាហ្នឹងទី2ណាទី1ទី1ត្រូវធ្វើម៉េចសិតទី1អង្គទី1មិនឲ្យធ្វើម៉េចញ៉ើទៀនតាមរយៈអ្នកមានសិលទី2ទី2ហៅឈ្មោះពុបការីជនដោយខ្លួនឯងណាកុំប្រើតាអាចារ្យពេលអាណិតគាត់មិនថាពេលខ្លះជួនគាត់20 30វេលមួយថ្ងៃវល់ល្ងាចប្រើអស់អាលីងចឹងទៅគាត់ដកទាំងហៅខ្លះផងបាទណានឹងទី2អង្គទី3ចាត់ចោលឲ្យខ្ញុំត្រង់ទីទៀតតែប្រមោមកផ្លិតភេភីហ្នឹងបាទអង្គទី3មិនដឹងគេហូបអីថាហូបប្រមោហ្នឹងមើលពើអង្គុយសម្លោះអង្កលចោមឃ្លានប្រមោអត់អីទេអត់អីក៏ថាអីពងរស់ចឹងទៅទៀតបាទអង្គទី3ស្ដាប់ទៅចេញទៅក្រៅស្ដាប់មីក្រូផងទៅបន្តទៅតែស្ដាប់មីក្រូផងណាធ្វើមកធ្វើបុណ្យឲ្យបានដល់អ៊ំដល់ពូដល់បងយើងអង្គទី3ពេតាណាំងអនុមោទនេនេះនេះអង្គទី3គឺសាបាលីឬពូលអញ្ចឹងណាពេតាណាំងអនុមោទនេនេះបានសេចក្តីថាឲ្យអ្នកស្លាប់មកទទួលអនុមោទនានៅបុណ្យកុសលដែលក្រុមគ្រួសារកូនចៅបានប្រកបបានធ្វើហើយពេតាណាំងពេតៈពេតៈប្រែថាពេតៈប្រែថាម៉េចយល់ពេតៈប្រែថាម៉េចពេតៈប្រែថាប្រែហ្នឹងកើពេតៈបើប្រែជានាមប្រែថាប្រែបើប្រែជាកិរិយាបុគ្គលដែលលាចាក់លោកញោមស្គាល់បុគ្គលលាចាក់លោកទេស្គាល់ញោមបុគ្គលណាបុគ្គលមិនបុគ្គលលាចាក់លោកហ្នឹងបុគ្គលមិនបើបុគ្គលមិនញោមមិនញោមញោមលាពាក់សបុគ្គលលាចាក់លោកបុគ្គលមិនញោមមើលសូមប្រពន្ធមកបើបុគ្គលលាចាក់លោកបុគ្គលមិនបុគ្គលដែលលាចាក់លោកហ្នឹងគឺទឹកហ្នឹងហើយមិនជឿសួរចាអញ្ចឹងលាចាក់ពីលោកមកមិនទឹកហ្នឹងមិនបុគ្គលលាចាក់លោកលាចាក់ពីលោកមកមិនទឹកគាត់តែប៉ុណ្្នឹងក៏អត់ស្គាល់ដែរបាទតែបុគ្គលលាចាក់លោកនៅក្នុងទីនេះសំដៅយកបុគ្គលដែលស្លាប់ទៅទទួលមរណភាពទៅណាបើនិយាយក្នុងធម៌វិញបើបុគ្គលលាចាក់លោកគឺបុគ្គលនេះស្លាប់បើប្រែជាកិរិយាបុគ្គលដែលលាចាក់លោកបើប្រែជានាមបុគ្គលដែលយកកំណើតជាប្រែតប្រែបាន2ណាពេតៈហ្នឹងពេតាណាំងអនុមោទនេអ្នកហ្នឹងគឺឲ្យអ្នកស្លាប់
មកទទួលអនុមោទនាយកនៅចំណែកបុណ្យចំណែកកុសលដែលក្រុមគ្រួសារកូនចៅគេបានធ្វើឲ្យហើយចឹងអង្គទាំង3ហ្នឹងអង្គទី1ប្រកបព្រមជាមួយអ្នកមានសិលអង្គទី2ត្រូវតាំងចិត្តឧទ្ទិសឲ្យចំចំឈ្មោះនៃពុព្ភការុណឲ្យស្លាប់ទៅជាកិច្ចជាកិច្ចរបៀបវិរៈនៃអ្នករស់ជាអ្នកធ្វើឯអង្គទី3ពេតាណាំងអនុមោទនៈគឺឲ្យអ្នកស្លាប់មកទទួលចឹងចែកដាច់ពីគ្នាបើក្រុមគ្រួសារកូនចៅគេធ្វើប្រកបដោយអង្គអ្នកមានសិលហើយគេឧទ្ទិសចំណែកបុណ្យកុសលចំចំឈ្មោះហើយបើអ្នកស្លាប់មិនមកទទួលអនុមោទនាទេសួរថាបុណ្យនឹងបានដល់ឬក៏មិនបានញោមបានទេញោមពិតជាមិនបានទេកុំថាឡើយនៅឋានផ្សេងគ្នាភពផ្សេងគ្នាសូម្បីតែនៅជាមួយគ្នានឹងក៏ដោយអាត្មាមានរបស់មួយក្នុងពេលគេប្រគេនកោការណាអាត្មាចង់ជូនកោការមកកំប៉ុងទៅញោមបើញោមមិនយកសួរថាបានទេញោមបានអត់អត់យ៉ាងណាមិញបុណ្យកុសលដែលយើងធ្វើថ្ងៃនេះដូចគ្នាបើយើងផ្ញើទានតាមរយៈនឹងមានសិលហើយបើយើងឧទ្ទិសចំចំឈ្មោះរបស់ពួកគាត់ហើយបើគាត់មិនមកត្រេកអរអនុមោទនាទទួលយកទេក៏មិនបានដែរចឹងត្រូវតែគាត់មកសบายចិត្តទទួលត្រេកអរអនុមោទនាយកបានបានហើយចឹងអង្គទាំង3នេះគឺចែកដាច់ពីគ្នាតែឥឡូវរឿងសំខាន់នេះត្រង់ថាគាត់មកទទួលអនុមោទនាទោះបីជាគាត់មកក៏ដោយគាត់មិនមកក៏ដោយញោមមិនបាច់គិតទេតើញោមញោមមិនបាច់គិតទេហេតុអីបានស្មាមឲ្យគិតគាត់មកក៏យើងមិនដឹងគាត់មិនមកក៏យើងមិនដឹងមែនទេមែនញោមណាហើយអញ្ចឹងរឿងគាត់មកក្តីគាត់មិនមកក្តីញោមមិនបាច់គិតទេរឿងអង្គទី3ហ្នឹងឲ្យគាត់ដោះស្រាយតែខ្លួនឯងទៅយើងធ្វើត្រឹមតែមានវិញ្ញាណមានសិលហៅឲ្យចំចំឈ្មោះរបស់គាត់បើអង្គទី3គាត់មិនមកទទួលអនុមោទនាទេអាហ្នឹងស្មាមិនដឹងថាយ៉ាងម៉េចទេតែទោះយ៉ាងណាក៏ដោយនៅមានធម៌មួយនៅមានធម៌មួយទៀតញោមជាធម៌សម្រាប់សន្តោសជាធម៌សម្រាប់សង្គ្រោះអង្គទី3ហ្នឹងព្រោះអីគេសិតព្រោះអីនៅមានធម៌មួយណាសម្រាប់សន្តោសគឺសង្គ្រោះអង្គទី3ហ្នឹងយ៉ាអើយធម៌អីងើបតិចមកធម៌អីគេអត់ច្បាស់ទេឥឡូវសូមឆ្លើយអាមិនច្បាស់ហ្នឹងសិនធម៌អីធម៌អីមួយឆ្លើយអាមិនច្បាស់ហ្នឹងមកឆ្លើយមិនរួចអូយើងថាអត់ច្បាស់អាអត់សូវច្បាស់ហ្នឹងបានតែច្បាស់ដែរតែវាព្រៀលណាហើយចឹងចង់ឲ្យឆ្លើយអត់ច្បាស់ហ្នឹងធោះអីមានធោះមួយចុងក្រោយជាធោះសម្រាប់សន្តោសជាធោះសម្រាប់សង្គ្រោះអង្គទី3ដែលត្រង់ស្មាថាគាត់មកក្តីគាត់មិនមកក្តីកុំគិតកុំខ្វល់តែសូមឲ្យម្ចាស់បុណ្យត្រូវតែមានការឆ្លៀសជុលអំពីកិច្ចទាំងអស់ហ្នឹងបើម្ចាស់បុណ្យមិនឆ្លៀសមិនយល់ទៀតអានឹងស្មើនឹងអត់ហើយ
អ្នកដែលយើងគោលដៅធ្វើជូនគាត់មិនបានទេបានត្រឹមតែយើងខ្លួនឯងប៉ុណ្ណោះគាត់អត់ដដែលគាត់អត់ដដែលធေါ်ចុងក្រោយធေါ်អីចាំដឹងអត់ចង់ចង់ដឹងប្រាប់គាត់ថាមិនចង់ដឹងទុកខួបមួយឆ្នាំមកចាំដឹងទេធေါ်ចុងក្រោយគឺធေါ်ព្រោះអីយកពីឆ្លោយយ៉ាងម៉េចមិញអត់ដឹងធေါ်ចុងក្រោយគឺធေါ်យ៉ាងកេញធေါ်យ៉ាងកេញធေါ်ទិសផលសំខាន់ណាស់ចឹងហើយបានជាមុននឹងបញ្ចប់កម្មវិធីចប់សពគ្រប់តាចាមិនដែលចោលទេយ៉ាងកេងអ៊ីមីលាយាទេវតាទេវាគន់ខ្វានិវេតយងបើយើងមិនចេះយ៉ាងកេងក៏ហីទៅចោះសូមឲ្យចេះត្រឹមតែទេវានឹងក៏បានដែរទេវាគន់ខ្វានិវេតយងសូមឲ្យពឹងអស់ពពួកទេវតាដែលជាអ្នកមានភ្នែកទិព្វដែលជាអ្នកមានត្រចៀកទិព្វដែលជាអ្នកដឹងរឿងរ៉ាវហេតុនៃពណ៌នោះឲ្យអ្នកទាំងអស់ហ្នឹងជួយពំនាំនៅកងការមហាកុសលទៅជូនញាតិរបស់យើងដែលគាត់មិនដឹងចឹងហើយបានយាយមកបញ្ជាក់ថាកុំភ្លេចរឿងឈ្មោះហៅឲ្យចំចំឈ្មោះកុំចិត្តអាក្រក់ដើម្បីទេវតាគេចាំគាត់ឈ្មោះទាំងអស់ហ្នឹងទុកព្រោះទេវតាគេដឹងថាបន្តិចទៀតគេប្រើយើងឥឡូវហើយទេវាគាត់ថាពឹងទេវតាក្រែងលោកគាត់មិនមកដូចលោកដុលណៅចូលរីចឹងចៃដនយើងធ្វើហើយយើងហៅគាត់ហើយតែចៃដនគាត់ឡើយតែជំនុំគ្នាគាត់ឯណោះគាត់មិនបានមកអត់ដឹងថាយើងធ្វើបន់ជូនគាត់ទេគាត់ឡើយតែជំនុំជុំគ្នាគ្នាគាត់ថ្មីថ្មីគាត់ទៅជួបអើឯងមកដែរវិញជុំគ្នាចុះចេះមួយដាក់ទឹកតែមកប៉ាន់មកពេកមកគាត់ជុំគ្នាអត់ដឹងថាយើងធ្វើបន់ថ្ងៃនេះជូនគាត់ទេគាត់បានមកទេអញ្ចឹងហើយបានទៀមទាឲ្យយើងសរសេរឲ្យចំចំឈ្មោះហៅឲ្យចំចំឈ្មោះពឹងទេវតាទេវតាក៏គេនាំនៅចំណែកបន់កុសលនឹងយកទៅជូនលោកដុលណាចររិទ្ធសំណាងឲ្យកូនក្មួយកូនចៅរបស់អ្នកឯងនេះគេឆ្លាតណាគេធ្វើបន់ធ្វើកុសលជូនអ្នកឯងតែអ្នកឯងអត់បានទៅតែកូនក្មួយទាំងអស់វាឆ្លាតវាធ្វើបន់ហើយវាដឹងថាអង្គវាមកមិនមកឪវាមកមិនមកវាដឹងទេតែវាពឹងខ្ញុំនេះខ្ញុំនេះទេវតាណាគេពឹងខ្ញុំនឹងឲ្យខ្ញុំនឹងជួយនាំនៅចំណែកបុណ្យកុសលយកមកជូនអ្នកឯងឥឡូវខ្ញុំសូមពំនាំចំណែកបុណ្យកុសលជូនអ្នកឯងហើយឥឡូវសូមអ្នកឯងទទួលត្រៃអោអនុមោទនាយកនៅបុណ្យកុសលដែលកូនក្មួយគេធ្វើនៅនោះផ្ញើតាមខ្ញុំយកមកឲ្យអីនៅគេទទួលអនុមោទនាសាធុគឺទទួលយល់ប្រកត្រៃអោយកនៅអ្វីដែលពពួកទេវតាគេនាំទៅឲ្យនោះតោះណែតាំងពេកឯងញោមទេនេះតាំងឲ្យប្រឹងញោមបើមិនប្រឹងទេមិនញោមប្រឹងស្ដាប់បើស្លូតពេកខ្លាចខ្លួនញោមសម្រានលោកបើព្រោះអាណិតនេះសិលវន្តសិលវតីគាត់បិទភ្នែកនេះបើអាត្មាផ្លើយផ្លើយមួយមួយណោះចប់ណោះឡើងលូកអស់ឥឡូវបើអញ្ចឹងដកដាក់ខ្វាំងខ្វាំងទៅសម្រាប់ដល់លូទេបើបើកភ្នែកបើប្រកងបិទភ្នែកដើម្បីគាត់ចិត្តទៅគុំគុំបើលូកដាក់មកប្រើប្រើឲ្យរត់ទៅឯងសងំលូកមកភាំងហ្មងបើអញ្ចឹងមិនទេអាផ្លើយផ្លើយនឹងយកមកមួយមួយអង្កើអង្កើអត់ទេតើតើតែអញ្ចឹងបានញោមប្រឹងស្ដាប់ដែរហ៎ហើយអញ្ចឹងសរុបសេចក្តីជារួម
បុណ្យពខណានុបទានបើដែលយើងប្ររពបើដែលយើងធ្វើក្នុងថ្ងៃនេះគោលដៅគឺយើងធ្វើដើម្បីឧទ្ទិសបើនៅចំណែកបុណ្យចំណែកកុសលដល់ពពួកញាតិរបស់យើងដើម្បីឲ្យបានដល់ពពួកញាតិតលតែធ្វើប្រកបដោយអង្គ3ដូចស្មារតីបានសម្ដែងពីខាងដើមហើយទី1ញើទៀនតាមរយៈអ្នកមានសិលទី2ត្រូវតាំងចិត្តឧទ្ទិសចំណែកបុណ្យកុសលដល់ពពួកញាតិរបស់យើងនឹងឲ្យចំចំឈ្មោះហើយឈ្មោះអស់ប្រមាណបានប៉ុណ្ណឹងសរុបចំក្រោយញាតិញាតិអីញោមញាតិអីគេញាតិគ្រប់គ្រប់សន្តានបើគាត់មកក៏ដោយមិនមកក៏ដោយហួសវិស័យយើងដឹងហួសវិស័យយើងឃើញញោមកុំគិតសំខាន់កុំភ្លេចឧទ្ទិសផលចំក្រោយបើមិនចេះវិទានបើមិនចេះយ៉ាងតែវិមានាយាទេវតាអីទេញោមសូតទេវាគន់ផ្វាទៅក៏បានដែរព្រោះតែវាសំខាន់អាចុងក្រោយហ្នឹងខ្លាចក៏លោកកូនក្មួយខ្លាចក៏លោកកូនចៅវាធ្វើបុណ្យទៅវាអត់បានជាលោកតាអាចារ្យឃើញកន្លែងណាក៏ដូចកន្លែងណាដែរគាត់តែងតែអញ្ជើញគាត់តែងតែប្រកបប្រកាសកូនក្មួយអើយម្ចាស់ដើមទៀនប្រធានដើមបុណ្យណានៅឯណាមកកូនមកចូលមហារោងទាំងអស់គ្នាតែដើម្បីឧទ្ទិសនៅចំណែកបុណ្យចំណែកកុសលបានដល់ពពួកញាតិរបស់យើងតែគាត់ខំប្រឹងប្រម៉ែប្រមុំប្រមមូលហៅមិនតិចទៅបាត់ឈឹងហៅម្ដងទៀតមកបានម្នាក់ហៅម្ដងទៀតបានពីរនាក់តម្រាំជុំម្ចាស់ដើមបុណ្យតែគាត់ចំណាយអស់រាប់លានដល់ទៅពេលចុងក្រោយគាត់ដូចហីអើអាម៉េចពេលដែលហៅមកជុំគ្នាទឹកផលដូចមិនសូវចាប់អារម្មណ៍ហ្មងនៅពូនជុំគ្នាតែក្រោកតាមស្វាយហើយក្រោកដើរខប់ហ្នឹងហើយបានចេតនាតែនោះរោងនេះគេជួលអស់រាប់លានហ្នឹងមិនមកអង្គុយជ្រើកជ្រើកក៏ក្រោកតាមស្វាយនោះជ្រើកក៏ក្រោកដើរមកខប់ហ្នឹងថៃអាហ្នឹងថៃណាអញ្ចឹងហើយបានលោកតាអាចារ្យគាត់ចេះតែប្រកបប្រកាសហៅហើយហើយទៀតកន្លែងខ្លះលោកតាអាចារ្យហៅជ្រើនពេកខឹងតាអាចារ្យក៏មានដែរខឹងត្រង់ថាម៉េចហៅ2 3ដងហើយបើតាចាហៅឈ្មោះទៅរឹតតែខឹងបើបើហៅឈ្មោះហើយហៅ2 3ដងហៅបាត់ហៅបាត់មិនខ្មាស់គេនៅតាមមេក្រូនោះហៅញឹកញាប់ពេកនោះក៏ប្រាគ្នាមកកើតទៅប្រឹងតែហៅមិនសល់កលាស់កំប៉ុងទៀតមកមិនកើតបើដល់អញ្ចឹងមកកើតអីកើតតាចាក៏ចេះតែបាត់ងាកឆ្វេងបាត់មិនទាន់ឃើញហៅទៀតឯនោះគេខឹងគេគេជេរពីនោះមកអាចារ្យលបលយោព្រោះឯងមិនទៅប្រឹងហៅអីហៅហើយតែមើលបើមានរវល់ថ្ងៃក្រាញ់លែងរើអាចារ្យហ្នឹងហ្មងណែអាចារ្យពេកបើឲ្យយល់ដាច់សេដ្ឋកិច្ចដែរហៅតែម្ដងពីរដងទៅក៏បើមកជុំក៏មកទៅក៏បើមកទៅហើយទៅយើងក៏បញ្ញាប់គោក្បីស្រែចការដំណាំយើងនៅនោះដែរបាទដល់តែហៅពីរបីដងគេមកបាទដល់គេមកងាកឆ្វេងងាកស្ដាំមានតែអាចារ្យ2នាក់3នាក់គ្នាយើងនឹងហើយសម្លឹងមើលទៅលោកក៏ប្រែប្រួលប្រែប្រួលធម្មតាអាចារ្យថ្មីអាចារ្យអត្តៈហ្នឹងគេថាម៉េចអាថ្មីចូលអាចារ្យវារររឿងហើយតែយើងអាណិតប្រសងបើចាំម្ចាស់ដើមបុណ្យរំជុំទាំងស្មាណាទេតោះអញ្ចឹងមិនចាំគេទេវាហៅមកអាចារ្យក៏ចាប់ដើមទឹះផលតែគ្នាគេនឹងទៅចាស់ដើមបុណ្យនឹងនៅឯណាទេណាអេហើយអាត្មាប្រាប់មួយឲ្យហើយម្ចាស់បុណ្យបើលឺលោកតាអាចារ្យអញ្ជើញហើយឲ្យរហ័សប្រហួនមានការងារអីទុកទៅព្រោះបុណ្យយើងមិនយូរទេ10នាទីទៀតចប់ហើយទ្រាំ10នាទីហ្នឹង
បើគាត់អញ្ជើញហើយត្រូវតែប្រញាប់ប្រញាល់បើយឺតយ៉ាវទេប្រយ័ត្នចាត់អីគេប្រយ័ត្នស្ពៃស្ពៃហើយដឹងអាស្ពៃទេបងអស់រាប់លានទៅទេប្រយ័ត្នស្ពៃយ៉ាងម៉េចអាត្មាចង់និយាយចេះហើយតំណឹងអាត្មាមិនមែនអាចារ្យកុំខឹងណានឹងនិយាយគ្នាហើយកុំខឹងណាបើអាត្មាប្រាប់ទៅយាយតាទេបើអាចារ្យបិទទៅជាថានឹងកុំស្ដាប់បើធေါ်តំណឹងមួយសូមសំដែងជូនទៅយាយតាញោមញាតបរសាទេសុំទោសអាចារ្យមួយចិត្តឲ្យស្ដាប់ទេអាចារ្យហ៊ានទៅលួចស្ដាប់ធေါ်ហ្នឹងបាបអាត្មាដឹងតែឲ្យអាចារ្យស្ដាប់ឯងធ្វើម៉េចញុកទៅជាថាណែញោមអាត្មាខ្លាចទេហើយអាចារ្យហ្នឹងចុងក្រោយហៅម្ចាស់បុណ្យមិនមកងាកឆ្វេងងាកស្ដាំមើលទៅមានតែគ្នាឯងពីរបីនាក់ណាអាចារ្យគាត់ប្រាប់ទិសផលហើយបើទិសផលគាត់សូដែរណាគាត់សូដែរគាត់សូថាម៉េចញោមអស់លោកអ្នកម្ចាស់ដើមទៀនប្រធានដើមបុណ្យបានប្រគេនទៀនដល់ព្រះសង្ឃហើយព្រះគុណអើយគាត់សច្ចាចេះសូទៅញោមផងណាចេះអត់ទឹងផលនិងណាជូនមេត្តាបៃតាខ្ញុំជីដូននិងជីតាតោះលីងមកគាត់ទៅបំមាយប្រមូលសាច់ញាតិគាត់អស់លីងហើយញោមស្ដាប់មើលអស់លោកអ្នកម្ចាស់ដើមទៀនប្រធានដើមបុណ្យបានប្រគេនទៀនដល់ព្រះសង្ឃហើយព្រះគុណអើយគាត់សច្ចាអត់ទឹកផលនេះណាជូនមេត្តាបីតាខ្ញុំអាខ្ញុំនឹងណាគេនឹងហើយមេត្តាបីតាអាចារ្យយើងអត់តដែរប្រយ័ត្នណានេះអាចារ្យលួចតែប៉ុណ្ណឹងខ្ទេចមកយកមួយថ្ងៃប្រាប់ឲ្យហើយបើលឺតាអាចារ្យហៅត្រូវរត់ចូលរោងឲ្យលឿនអត់ទឹកផលជាមួយគាត់ជាលើកចុងក្រោយតាចាក់ថាអញចប់រើស៊ីលេងបានណាបើឯងលោកមកហៃកេខ្ទេចអញបានតែប៉ុណ្្នឹងផងដល់ដល់លោកមកថាអញ្ចឹងទៀតចប់បាត់ហើយហើយខ្ញុំច្បាស់ហ៎ក៏សូត្រច្បាស់តែងម្ចាស់ដើមទៀនប្រធានដើមបុណ្យអ្នកណាគេម្ចាស់ទៀនមិនយើងនោះណាបានប្រគេនទៀនដល់ព្រះសង្ឃហើយព្រះគុណអើយគាត់សច្ចាគាត់អ្នកណាគេគាត់គឺម្ចាស់ទៀននោះហ៎គាត់សច្ចាអត់ទឹកផលនេះណាជូនមេត្តាបីតាខ្ញុំនៅណាគេម៉ែអើអាចារ្យនេះមេត្តាបីតាខ្ញុំនេះអាត្រឹមមេត្តាបីតាខ្ញុំមិនសូវប្រមាណទេក្តៅបរិហាយបំផុតនោះអីមេត្តាបីតាខ្ញុំព្រមទាំងគ្រូឧបបច្ចាយីប្រមោញាតគាត់មកទៀតណាគាត់ប្រមោអស់អាលិញមកញាតគាត់ណាយកមកយកបុនយើងអស់អាលិញណែហើយចឹងបានថាត្រូវបញ្ញាបញ្ញាល់ហើយលោកតាចាក៏ចឹងដែរបើសិនតែសោតអស់លោកអ្នកម្ចាស់ដើមទៀនប្រធានដើមបុណ្យត្រូវប្រើពាក្យអាខ្ញុំនឹងទៅជាគាត់វិញណាជូនមេត្តាបីតាបីតាអីយំជូនមេត្តាបីតាគាត់ទៅណាគេគឺម្ចាស់បុណ្យនោះកុំយកបោះពើយកគេបាយតែលោកតាចាព្រោះមិញអាត្មាសំដែងផងប្រាប់ហើយថាមិនឲ្យអាចារ្យស្ដាប់ទេត្រង់នឹងឲ្យញោមញាតទេតែបើអាចារ្យលួចស្ដាប់ដែរ
អាហ្នឹងមិនដឹងទេធ្វើម៉េចក៏ធ្វើទៅតែមិនបាននិយាយគ្នាអាត្មាឡើងកង់3ឯងដល់វត្តជួបគុំនេះស្ទាក់ផ្លូវក៏មិនបានចរចាគ្នាទៅសិតតែគ្នាឯងទេណាហើយអញ្ចឹងគាត់តែចង់ប្រាប់បញ្ជាក់ទៅនឹងឲ្យច្បាស់ដល់តែពេលអញ្ចឹងយើងធ្វើបុណ្យធ្វើកុសលដល់ធ្វើទៅវាមិនត្រូវធ្វើទៅវាមិនចំធ្វើទៅវាមិនបានតាំងនាំគ្នាគិតចេះគិតចុះមូលហេតុមកពីយើងធ្វើអត់ចំណែអត់ចំឥឡូវធ្វើឲ្យចំតើបានទេមកឥឡូវមកសូត្រជាមួយអាត្មាបន្តិចមើលទៅនឹងដឹងតែញោមចេះហើយអស់លោកអ្នកម្ចាស់ដើមទៀនប្រទៀនដើមបុណ្យបានប្រគេនទៀនដល់ព្រះសង្ឃហើយព្រះគុណអើយគាត់សាច់ចាអុនទឹះផលនិងណាជូនមេត្តាមែនយាយយាយនៅតែខ្ញុំតដាម៉ែឪគាត់ដែរបាទយូជួយជួយគេទៅប៉ាន់អីទេសម្រាប់ញោមញាតជាបោសັດយករៀងរៀងទូនចោះណាញោមណាព្រោះញោមមកបំពេញបុណ្យបំពេញកុសលដែរប៉ុន្តែចាចាំធ្វើខ្លួនឯងផ្ទះយើងទៅចាំយកអាពេលហ្នឹងយើងធ្វើជូនគេទៅណាព្រោះគេរើយើងមកជួយជូនជួយដឹកនាំដល់មកយករបស់គេដែរបាទថ្ងៃកូនខ្ញុំអ្នកទាំងអស់គ្នាខ្ញុំទៅបងប្រែសុំលោកតាចាមួយទេមានតា3តាគាត់ណាចាំសោតចប់អើយម៉ែឪយើងអើយអត់ទៅខ្ញុំមិនហ៊ានយករបស់គេទេខ្ញុំឲ្យគេអស់ហើយណាតាចាបាទបើចង់សោតខ្ញុំក៏សោតចប់មិនខុសទេតែត្រូវប្រើពាក្យខាងដើមឲ្យត្រូវតែខុសពាក្យខាងដើមគឺខុសបើត្រូវពាក្យខាងដើមគឺត្រូវប្រើពាក្យខាងដើមឲ្យត្រូវមិនយើងខ្ញុំប្រកាសរណាខ្ញុំបាទនាងខ្ញុំទាំងអស់គ្នាហ្នឹងត្រូវណាពាក្យថាទាំងអស់គ្នាទាំងម្ចាស់បុណ្យទាំងភៀវទាំងយើងណាអញ្ចឹងខ្ញុំបាទខ្ញុំប្រកាសរណាខ្ញុំបាទនាងខ្ញុំទាំងអស់គ្នាបានប្រគេនទានដល់ព្រះសង្ឃហើយសូត្រយករៀងរៀងខ្លួនយើងអាចារ្យក៏សូត្រយកខ្លួនឯងម្ចាស់បុណ្យក៏សូត្រយកខ្លួនឯងភៀវកិត្តិយសក៏សូត្រយកខ្លួនឯងព្រោះយើងពាក្យថាខ្ញុំបកកណាខ្ញុំបាទនាងខ្ញុំពាក្យថាទាំងអស់គ្នាគឺទាំងអស់គ្នាតែបើបញ្ចេញឈ្មោះចំឈ្មោះហើយគឺត្រូវជូនអ្នកនោះណាចំឈ្មោះយ៉ាងម៉េចអស់លោកអ្នកម្ចាស់ដើមទៀនប្រធានដើមប៉ុនមិនមែនអាចារ្យម្ចាស់ប៉ុនទេគេឲ្យមកដឹកនាំម្ចាស់ប៉ុននៅខាងនោះតើណាអញ្ចឹងបើគាត់ម្ចាស់ដើមទៀនប្រធានដើមប៉ុនបានប្រគេនទៀនដល់ព្រះសង្ឃហើយព្រះគុណអើយគាត់សច្ចាឧទ្ទិសផលនិណាជូនមេដាបិតាគាត់តែមិនមែនថាបិតាខ្ញុំទេតែបើចង់ប្រើខ្ញុំទាំងអស់គ្នាត្រូវចេញសັບយថាធិរណៈមួយថាខ្ញុំប្រកាសរណាខ្ញុំបាទនាងខ្ញុំទាំងអស់គ្នាបានប្រគេនទានដល់ព្រះសង្ឃហើយព្រះគុណអើយសូមសច្ចាឧទ្ទិសផលនិណាជូនមេដាបិតាខ្ញុំរៀងរៀងខ្លួនទៅតើណាហ្នឹងហើយចេញពាក្យខាងដើមមិនត្រូវតែពាក្យខាងដើមប្រើពាក្យថាគាត់ត្រូវតែប្រើពាក្យគាត់ដល់ទីបញ្ចប់បើខាងដើមប្រើពាក្យរួមខ្ញុំបាទនាងខ្ញុំទាំងអស់គ្នាត្រូវតែប្រើពាក្យខ្ញុំដល់ទីបញ្ចប់នៃធម៌សូត្រហ្នឹងតែមិនមែនបង្រៀនតាអាចារ្យទេគាត់នឹងប្រាប់តែរស្មីលេខបាទតែឯងទៅណាថាលេខទេគាត់តែចង់បញ្ជាក់បច្ចង់បញ្យលឥឡូវឃើញថាយាយតាញោមញាតិពោសັດបើក៏បានយល់ហើយបើក៏បានជ្រួលជ្រាបហើយមួយម៉ោងកន្លះហើយយើងណាមិញម៉ោង4 5នាទី
ឥឡូវម៉ោង 5:20 នាទីបានមកម៉ោង 15 នាទីឥឡូវសុំបន្តិចទៀតក៏សុំចោះដោយសារពាក់ព័ន្ធនិងរបស់ខាងក្រោយមកសុំបញ្ជាក់របស់ខាងក្រោយបន្តិចរបស់នេះឃើញថាកូនចៅបានធ្វើជូនមាតាបិតាដែលយើងសម្គាល់ថាជាលំដាប់បច្ច័យ4កាលណាបើយើងធ្វើគ្រឿងសក្ការៈគ្រឿងរបស់របរបែបនេះជូនអ្នករស់គេហៅថាលំដាប់បច្ច័យ4តែបើយើងមិនធ្វើជូនអ្នករស់គោលដៅយើងធ្វើជូនអ្នកស្លាប់គេហៅថាប្រឡងលំដាប់ប្រឡងអញ្ចឹងបុណ្យថ្ងៃនេះយើងធ្វើចំណេញបាន2ទី1យើងធ្វើជូនលោកអ្នកដែលមានគុណមានមេដាបីដារបស់យើងជារឿងបច្ច័យ4ចប់ហើយគាត់ក៏បានទទួលហើយតែគាត់មិនខ្វះទេរបស់របរទាំងអស់នេះនៅផ្ទះគាត់ក៏ដូចអាចភេរោះបើគាត់មិនចង់យកទៅប្រើប្រាស់ទេគាត់សូមជូនដល់កូនក្មួយវិញដើម្បីធ្វើរបស់នេះឲ្យកើតទៅជាគ្រឿងបន្លំឧទ្ទិសជូនអ្នកស្លាប់គាត់ណាព្រោះមិនគាត់អនុញ្ញាតហើយបើយើងជូនគាត់ហើយបើគាត់មិនអនុញ្ញាតកូនចៅគ្មានសិទ្ធិយករបស់នឹងមកប្រើប្រាស់ចាត់ចែងនៅវេលាថ្ងៃស្អែកទេឬរបស់គាត់គាត់យកទៅណាយកទៅគាត់យកទៅប្រើទៅគាត់យកទៅលក់ទៅគាត់យកទៅបោះចោលទៅជារឿងរបស់គាត់ណាកូនចៅអត់មានសិទ្ធិយកមកចាត់ចែងទេតែមិញអាត្មាក៏លឹងដែរពេលពីថ្ងៃហ្នឹងយើងលឺទាំងអស់គ្នាហើយគាត់បានមានប្រសាសន៍ហើយគាត់ឆ្លាតគាត់ដឹងគាត់យល់គាត់ចេះគាត់មិនយករបស់ទាំងអស់នេះទៅប្រើប្រាស់ទេសូមផ្ញើតាមកូនក្មួយធ្វើទៀនកប់ទុកក្នុងព្រះពុទ្ធសាសនាដើម្បីឲ្យបានជាប្រយោជន៍សម្រាប់គាត់ផងដើម្បីឲ្យបានជាប្រយោជន៍ដល់អ្នកស្លាប់ទៅផងតើណាញោមញោមឯងតើណាណាអញ្ចឹងបុណ្យថ្ងៃនេះធ្វើបាន2ធ្វើបានជូនអ្នករស់ផងធ្វើបានជូនអ្នកស្លាប់ផងវាជាកំណត់ទ្រពដែលយើងកប់ទុកក្នុងពុទ្ធសាសនាតើនៅពុកម្ដាយយើងគាត់នៅមើលឃើញគាត់នៅស្ដាប់ឮហើយអញ្ចឹងគាត់សប្បាយចិត្តនឹងទទួលយកនៅអ្វីដែលកូនចៅបានប្រកបបានធ្វើអំពីថ្ងៃមិញអញ្ចឹងអាត្មាតាំងនិយាយតាំងពីដើមទីថាក៏ថ្ងៃមិញក៏មានអ្នកខ្លះយំក៏មានអ្នកខ្លះស្រោចដែរហើយនរណាគេយំចេះមុំក៏ពិតយើងប្រើពាក្យថាយំពិបាកស្ដាប់មិនយំទេគេថារំភើបរំភើបស្រក់ទឹកភ្នែកណាទុកអត់បានវារំជើបរំជួលណាព្រោះតែឃើញកូនវាដឹងគុណកូនវាចេះរួមរំគ្នាជូនរបស់របរសម្លៀកបំពាក់ខោអាវជូនរបស់របរដូចជាគ្រឿងប្រឡងសពបែបយ៉ាងបើអញ្ចឹងធ្វើឲ្យគាត់ទុកអារម្មណ៍អត់បានវារំភើបណាវារំភើបនៅអ្វីដែរកូនចៅបានធ្វើចំពោះគាត់បាទអ្វីដែលគាត់រំភើបបំផុតគឺឃើញកូនចៅអង្គុយព្រមគ្នាលឹកជង្គង់ហើយថ្វាយបង្គំខមាទោសក្រៃលោវាមានពាក្យលើសលួសខ្វះខាតដោយកាយវិការក្តីដោយពាក្យសម្ដីក្តីហើយចឹងសូមឲ្យអាហោសិកម្មកុំបកែប្រកាន់កូនចៅកូនចាបកូនព្រៀបចាប់ពីពេលនឹងមកនឹងទៅរហូតដល់លោកតាអាចារ្យគាត់សូមពើឲ្យចេញអំពីប្រអស់
ចេញអំពីមាត់នៃមាតាបិតាដោយផ្ទាល់ទៀតអត់មានឲ្យអាចារ្យណាជួយពើជំនួសទេពើអាចារ្យឲ្យពើលោកពើបញ្ជោទេចូលកាន់តែច្រើនបញ្ជោកាន់តែខ្លាំងតែពើឪពុកម្ដាយគឺពើពិតប្រកបចេញពីក្រអៅបៃដូងដោយគ្មានបំណងចង់បានអ្វីពីកូននេះសំខាន់ឲ្យតែកូនសុខសំខាន់ឲ្យតែកូនចម្រើនសំខាន់ឲ្យតែកូនវាមានហើយស្ដឹងគុណមិនដឹងគុណគឺរឿងបោះឯងឪពុកម្ដាយណាចង់ឲ្យកូនក្រឪពុកម្ដាយណាចង់ឲ្យកូនលំបាកថាអត់ទេរឿងឯងដឹងគុណមិនដឹងគុណគឺរឿងបោះឯងសំខាន់ក៏សុបាយចិត្តបំផុតគាត់ដឹងថាកូនគាត់មានកូនគាត់សុខកូនគាត់ល្អគាត់សុបាយចិត្តណាស់គាត់មិនទៀមទីអ្វីពីកូនទេនេះទឹកចិត្តឪពុកម្ដាយជូនដោយភាពបរិសុទ្ធលងេងមិញដែរលោកតាអាចារ្យដឹកនាំណែឲ្យកូនចៅនាំគាត់មកស្រោចសុគន្ធវេរីនឹងមិនមែនស្រោចគាត់តែល្អមើលទេណែស្រោចនឹងគឺមានអត្តន័យឧត្តមឧត្តមមានអត្តន័យកំពុងខ្ពស់ណាលោកតាអាចារ្យទាំងហេតុថាមកអង្គុយកៅអីផងហៅសឹកបុកស្បុកក៏តែមិនបានថាបុកស្បុកបុកស្បុកសំនាងតំណាងឲ្យឋានសួគ៌កន្លែងល្អកន្លែងឧត្តមកន្លែងប្របីកន្លែងប្រសើរហើយដែលឲ្យកូនចៅមកស្រោចទឹកជូននៅពុកម្ដាយខ្លួនទៅស្រោចទៅអីគាត់មិនចេះមុតទេខ្លួនឯងហ្នឹងថាគាត់ចេះហើយតែកូនចៅនឹងអាពាថាស្រោចទឹកគឺស្រោចដើម្បីចង់នាំនៅភាពត្រជាក់ត្រជុំជូនមាតាបិតាដែលយើងដុសក្អែលជូនគាត់ខ្លួនទៅគាត់មិនចេះដុសថាគាត់ចេះតែយើងចង់ដុសជូនគាត់ដើម្បីជំរះនៅមន្ទិលគឺសេចក្តីសៅមកបាបកម្មទាំងឡាយនោះតែគាត់ចិញ្ចឹមបីបាច់ថែរក្សាយើងតាំងពីបាតជើងក្រហមរហូតដល់សក់ស្កូវប៉ិនប៉ិនអើអស់ហើយហ្នឹងសួរថាគាត់ដើរកេងប្រវាញ់ប្រលឹកបបប្លង់របស់គេស្អីខ្លះដើម្បីចិញ្ចឹមតែយើងមានដើរបីដើរខ្លះដើរទៅបន់ដើរទៅទៀនអត់ចេះវិញទេអត់ចេះវិញទេពេលដែលមានកូនណាចេះលួចនំគេដាក់កបោកចេះលួចចេះគេដាក់កបោកសួរថាយកទៅណាណាយកអាភ្នែកខ្មៅនេះទៀះហ៎តែប្រងលួចលឹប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 ក្រឹមកៅអីលុកបានចែកមុំមួយបឡំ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 បាននំមួយណាដាក់ចូលកាបូបគាត់មកហូបឆ្អែតហើយគាត់គ្មានតែចង់ប្រមាណទេតែគាត់នឹកឃើញហាក់ភ្នែកខ្មៅនៅវងមកឯផ្ទះនោះប្លង់ប្លង់នោះអញ្ចឹងវិញទៅក៏លោបាននំទៀនមួយនំកោមួយណាចែកមកផ្លែដាក់តាមកាបូបវិញទៅទៅឲ្យកូនឯផ្ទះចេះមានដៃមានជើងណាតែកំទាន់មានកូនមកឆ្អែតប្រុចដល់តែពេលមានកូនចេះមានដៃមានជើងចេះរំពៃបើຕົកឯងអស់រំពៃមើលຕົកគេសិនលោកដើរទៅកាត់អាຕົកហ្នឹងវឹកបានមួយក៏ຕົកឯងវាអស់ហើយណាចាមានញោមខ្លះទៀតបើកន្លែងណាគេប្រគេនគេដាក់ទទួលភ្ញៀវទឹកក្រូចទឹកអីហ្នឹងចាប់ផ្ដើមហើយនាំគ្នាហូបទៅຕົកតែស្បោកដូបឲ្យខ្ញុំបានហើយណាគ្រាន់ដាក់ទឹកទៅនេះដាក់ទឹកទៅនោះគ្មានតែចង់បានអាស្បោកដូបទេចង់បានបន្តិចនឹងស្បោកដូបនោះណាយកទៅផ្ញើកូនឯទៀតហ៎យកទៅផ្ញើចៅឯទៀតហ៎ណាខ្វះអីស្បោកដូបហើយលេះចង់បានស្បោកដូបទៅដូចគេមិនដឹងណាចង់បានអារបស់បន្តិចបន្តួចនឹងជាប់ស្បោកដូបក្នុងដូបនោះណាទឹកក្រូចនឹងយកទៅញ៉ៅកោតញ៉ៅចៅយើងឃើញហ៎ទឹកចិត្តឪពុកម្ដាយទឹកចិត្តម៉ែឪតាំងពីមិនចេះបំបត្តិគេរហូតដល់ចេះបឡំណែងជីតាំងពីទៅបុនគេមិនចេះវិចនំគេមកទេរហូតដល់ចេះលួចនំគេមកមានដាក់កាបូបយកមកទៀតចាប់ដើមមានដៃមានជើង
សួរថាទាំងអស់នឹងគាត់ធ្វើដើម3អ្នកណាដើម3អ្នកណាព្រោះតែយើងដែរជាកូននឹងហើយណាយើងដែរជាកូនយើងដែរជាចៅនឹងហើយធ្វើឲ្យគាត់មានដៃមានជើងហើយចឹងទោះយ៉ាងណាក៏ដោយគាត់ខុសក្តីគាត់ត្រូវក្តីនៅតែជាឪពុកនៅតែជាម្ដាយនៅតែជាអ្នកមានគុណរបស់យើងបើគ្មានអ្នកទាំងពីរនោះក៏មិនមានយើងថ្ងៃនេះដែរសូមអនុមោទនាប៉ណ្ណឹងចាស់ខ្ញុំមកជ្រុលដំណើរតើចុកភៅមកសញ្ញោចុកភៅមកបុកដៃលឹកហឹបហឹបហឹបថាខ្ញុំឲ្យញៀវពីមកហើយថាអាត្មាមិនចង់ទេទេបាទតែទេចង់ឈប់ទេបាទអញ្ចឹងថ្ងៃក្រោយឲ្យរៀងកុំចេះទៅហៅមកទៀតបាទតែមកទៀតទៀមមកឲ្យហើយទៅបើអញ្ចឹងការថ្លាថ្លែងទៅសំដែងនៅបឋមទេសនាបើមកមានប្រមាណប៉ុណ្ណេះបើក៏សន្មតថាចប់អញ្ចឹងមិនមកចប់មហាភិសូមបំាយប្រមុំប្រមមូលបើនៅកងការមហាកុសលតែកើតអំពីធម្មទានក្តីតែកើតអំពីអមិសទានក្តីបាទសូមបទិសចំណាយបុណ្យកុសលដល់ពុទ្ធបការីជនមានមេត្តាបៃតាជីដូនជីតាមកកុំចាក់ចែកសោហេតុ 3D ពេកកៅអបិអមួយងាររបស់ញុញាតឲ្យជាម្ចាស់ដើមទានធានតាមប្រក្តីជាភឿកិត្តិយសក្តីក៏សូមឲ្យបានចំណាយបុណ្យចំណាយកុសលនេះស្មើស្មើគ្នាជាពិសេសគឺមានលោកពូដូណាល់ចាន់រីតក៏ជាពិសេសជាងចតអត់ដូណាល់ចាន់រីតក៏ជាពិសេសនៅពិសេសសំខាន់ជាងគេព្រមទាំងបើលោកអពុកលីសារឿនប៉ុននឹងលោកយាយឧបាសិការឹមជឹមរឹមហ៎រឹមប៉ុននឹងលោកតាឧបាសកដោមព្រមទាំងម៉ាហុយនិងតុងលីព្រមទាំងញាតទោះបីជាមានឈ្មោះក្តីមិនមានឈ្មោះក្តីគ្រប់គ្រប់សន្តានសូមមកទទួលអនុមោទនាត្រៃអរចំណាយបុណ្យចំណាយកសលបានទទួលហើយសូមហូបបរិជ័យសកសាទូការដល់ក្រុមគ្រួសារនៅក្រៅរត់ទទួលទានមានបានសុខហើយចម្រើនគ្រប់គ្រប់គ្នាកំបីអខានឡើយសូមជ្រះថ្លាអនុមោទនាអាយ៉ាងសង្កបេទេសមតារីឯបធរទិសនាតើអាត្មាភិបបានផ្លាស់ថ្លៃសំដាយមុខមានប្រមាណប៉ុណ្ណេះសន្មតតែចប់តែប៉ុណ្្នឹងឯងអេវ៉ាំងសូមអនុមោទនាអនុមោទនានៅក្នុងសាព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដែលមានដោយព្រះសង្ឃជាសាវកអនុមោទនាសេចក្តីថ្លែងសរសើររបស់ព្រះធម៌ព្រះសង្ឃប្រគល់ម្ចាស់បានសម្ដែងរៀបរាប់អំពីរបៀបនៃការអរតនាព្រំឲ្យយើងបានដឹងពីហេតុនៃការអរតនាព្រំហើយនឹងការបញ្យលសិក្ដីបញ្ជាក់ច្បាស់នៅវិញ្ញាណខណ្ឌវិញ្ញាណខណ្ឌនិងអវិបាកៈវិបាកៈខណ្ឌវិបាកៈវិញ្ញាណខណ្ឌឲ្យបានបងបងញាតញោមបើគាត់ញាតញោមលោកតានិយាយអង្គភូមិបានយល់ជាក់ច្បាស់កុំឲ្យច្រឡំអំពីវិបាកៈវិញ្ញាណខណ្ឌនិងពាក្យថាដួងវិញ្ញាណខណ្ឌនឹងដែលយើងត្រូវប្រើសរសេរបានត្រឹមត្រូវនៅពាក្យថាវិបាកវិញ្ញាណខណ្ឌនឹងការឧទ្ទិសជូនយេតិកាយេតិកានឹងគឺយើងឧទ្ទិសគ្រប់យេតិកាទាំងអស់នឹងលោកបានសម្ដែងអំពីអង្គនៃការធ្វើបុណ្យដែលមាន3អង្គទី1គឺតាមរយៈអ្នកមានសិលមិនថាក្រហមមិនថាជាបព្វជិតឲ្យទៅអ្នកមានសិលចាប់ពីសិល5ទៅនឹងការឧទ្ទិសបុណ្យទៅដល់ញាតិ
ដែលបានធ្វើមរណកាលទៅបានកើតនៅកំណើថ្មីហៅថាវិបាកកវិញ្ញាណបដិសន្ធិនឹងរបៀបដែលញាតិដែលបានបដិសន្ធិថ្មីទទួលនៅបុណ្យកុសលបើសិនជាលោកមិនបានទទួលនៅបុណ្យកុសលក៏សូមលោកអាចារ្យគាត់ទៅណាទៅតាមបែបយ៉ាងគេជាដើមនឹងការពោលពាក្យបានត្រឹមត្រូវនៅក្នុងសេចក្តីឧទ្ទិសនឹងឲ្យបានចំនឹងដើម្បីឲ្យបានដល់អ្នកដែលបានស្លាប់បានដឹងបានទទួលជាខ្លាជាក់ជាគំខាននៅក្នុងបុណ្យកុសលទាំងអស់ហើយកូនចៅបានរៀបចំនៅបុណ្យគម្រប់ខួប100ថ្ងៃនិងបុណ្យបច្ច័យ4នៅក្នុងថ្ងៃនេះដូច្នេះនៅក្នុងខ្លឹមសារបញ្យលសង្ខេបខ្លីដែលខ្ញុំបកណានេះខ្ញុំមានចំនួនចំណុច5នេះដើម្បីអត្ថាធិប្បាយខ្លីទៅដល់ពុទ្ធបរិស័ទបងប្អូនញាតិញោមក៏ដូចជាប្រពន្ធមីងបងខ្ញុំចង់អរគុណដែលបានស្ដាប់ឮហើយបាននឹងសង្ខេបខ្លីហើយជាកិច្ចបន្តនេះកម្មវិធីអចង់ពជាបតែថាពេលវេលានេះចង់អស់ហើយចង់ពជាអំពីសមថៈវិបស្សនាដែរក៏ប៉ុន្តែពេលវេលានេះវាគៀកទៅអញ្ចឹងក៏សូមធ្វើសេចក្តីសង្ខេបប៉ុណ្ណឹងហើយក៏សូមអរសុខសុខសប្បាយសរសើរនៅគុណព្រះធម៌ណាបងប្រសងលោកបានសម្ដែងទេសនាញ៉ាំសំជឿញ៉ាំធីរីនេះថ្មីដែរក៏មិនចាស់មិនដែរអត់ថ្មីដែរគ្នាបើកម្មវិធីយើងឲ្យទៅហើយវាល្អបានត្រៀមបានជឿតែសូមសូត្រសរសើរគុណព្រះធម៌នេះទៅក្នុងករណាសូមអធិស្ឋាននិងសូមសមាទោសចំពោះគុណចាស់និងលោកយាយលោកតាអង្គមួយបងប្អូនហើយនិងម្ចាស់ដើមទៀនថាគ្រូដេសាក្នុងករណាថ្មីសូមថ្មីសូមអធិស្ឋានសាធុសាធុព្រន្តRain, rain, cry.
ួងសូមរីករាយចូលរួមអនុមោទនាទីណាសូមអនុមោទនាអរគុណព្រះគុណម្ចាស់ថ្លៃដែលមានព្រះទ័យករុណាសន្តោសដល់ពជាពុទ្ធបរិស័ទព្រមទាំងបរិស័ទទាំងអស់ដែលមានវត្តមានក្នុងទីនេះជាពិសេសលោកអ្នកម្ចាស់តាមទានប្រទានថាបនដល់ប្របីភាសាថ្លៃដែលតែគុណជាអង្គម្ចាស់អង្គបានមានរួមព្រមទាំងនិយាយថាអ្នកគ្រូបាទអ្នកគ្រូសៃលបតីបានបញ្ជាក់ពីអត្តន័យនិងអត្ថរស់បាទធម្មរស់នៅក្នុងឱកាសនេះដូច្នេះទូលព្រះបង្គំខ្ញុំបកោណាជាម្ចាស់ខ្ញុំបាទបាទសូមសរុបនៅចតុបច្ច័យនៃសទ្ធាជ្រះថ្លារបស់ពជាពុទ្ធបរិស័ទជាពិសេសលោកអ្នកម្ចាស់ដើមទានប្រធានតាបននិងពញាតពុទ្ធបរិស័ទមានវត្តមានក្នុងឱកាសនេះបានបូជាព្រះធម្មរស់ក្នុងឱកាសនេះគឺចំនួនបាទសរុបញាតមិត្តក្រៅពីម្ចាស់ដើមទានបានបាទបានជាង100,000បាន610,000 1,000ដល់ចឹងសទ្ធារបស់លោកអ្នកម្ចាស់ដើមទានប្រធានដើមប៉ុនបានមកគ្រប់ទៀតណាបានមកគ្រប់ហើយគ្រប់ទៅជា20បាទ200,000រៀលបាទនៅចិត្តបច្ច័យ4ខ្ញុំបកោណាជាអង្គម្ចាស់សូមបវរណានិងប្រគេនដំណឹងនិងប្រគេននៅចិត្តបច្ច័យ4នៅក្នុងឱកាសនេះមានចំនួនបាទ200,000រៀលចំពោះព្រះអង្គនៅបច្ច័យ4គឺជ័យវរៈបណ្ឌបាទសេនាសនៈគិលានភេតិជាព្រះអង្គនិមន្តត្រូវការនៅបច្ច័យណាមួយក្នុងចំណោមបច្ច័យទាំង4នេះសូមព្រះអង្គនិមន្តទីរោហៅយកពីបាយាវិជ្ជៈដោយធម្មយាមព្រះអង្គតតែម្ដងទៀតណាសូមអនុមោទនីសូមអនុមោទនីសូមរីករាយអនុមោទនាទាំងអស់គ្នាណាបាទពេលនេះលោកអ្នកម្ចាស់ដើមទានប្រធានតាមបុណ្យបាទមានថវិកានិងសម្ភារៈដូចជាបាទអត្ថបរិខាគឺគ្រឿងឧបភោគបរិភោគជួយឧបត្ថម្ភតម្កល់ទៅមជ្ឈមណ្ឌលវិបស្សនាធុរៈបាទដើម្បីតម្កល់នៅបញ្ញកុសលដល់ប្រវេយភាសាថ្លៃក្នុងឱកាសនេះបាទចំពោះសៃលវ័នសៃលបតីអស់លោកអ្នកមានសិលបាទដូចព្រះអង្គប្រសងធម្មកតិកាចារព្រះអង្គមុនតម្ដែងបាទអង្គរបស់នៃតេជានានុពទានមានប្រមាណ3យ៉ាងដូចដែលបាទអស់លោកទាំងអស់គ្នាបានឮផ្ទាល់នឹងវិជានឹងបានស្ដាប់ហើយទៀតនោះជាការប្រពៃណាបាទអញ្ចឹងសូមគោរពអញ្ជើញម្ចាស់ទៀនបាទអញ្ជើញម្ចាស់ទៀនជួយមកបាទដើម្បីជូនដល់បាទអ្នកគ្រូសៃលវតីផ្ទាល់ដៃទៀតតែម្ដងទៀតណាបាទនឹងហើយជាមហាកុសលបាទមិនមែនថាឧទ្ទិសចំពោះពញាតគ្រប់គ្រប់សម្ដានដោយព្រះអង្គមានធរៈដេកាប៉ុណ្ណោះទេគឺអ្នកម្ចាស់ទៀនបានបាទប្រមូលនៅអត្ថមនុញ្ញផលនេះ
បាទមានភេទវិជ្ជៈមានគ្រឿងឧបភោគបរិភោគនេះបាទតម្កល់ទុកក្នុងមជ្ឈមណ្ឌលវិបស្សនាសិរៈទីផងបាទជាការប្រប្រៃណាស់បាទឥឡូវយើងជួយជុំគ្នាទេណាបាទជុំគ្នាយើងលើដៃគារវៈបាទគោរពមិនមែនគោរពចំពោះវ័យទេគោរពចំពោះសាលបាទគោរពចំពោះគុណធម៌បាទបាទអ្នកគ្រូសៃលបតីក្មេងមែនប៉ុន្តែគាត់លះបង់អ្វីៗគ្រប់យ៉ាងសម្រាប់ជាគិរិយវៈធម៌បាទចូលទៅកាន់បាទវិបស្សនាធរៈដើម្បីជាផ្លូវត្រង់បាទជាផ្លូវត្រង់នឹងកាត់ឆាប់ដល់បាទឆាប់ដល់ព្រះនិព្វានជាពិសេសជាបរិយោសានទៀតណាជាការប្រប្រៃបាទដូច្នេះសូមបាទសូមលើកដៃបាទថ្វាយបង្គំគារវៈចំពោះគុណធម៌បាទនឹងចំពោះគុណធម៌ដល់ប្រប្រៃភាសានេះជាបនយើងមួយហៅថាសកច្ចាងទានណាងទេតេយើងឲ្យទៀតដោយសេចក្តីគោរពចំពោះបាទប្រកិហកៈទៀតណាសូមចូលរួមរីករាយជ្រះថ្លានិងអនុមោទនាទៀតណាសូមអនុមោទនាបាទទៀតបាទលើកជូនតែម្ដងទៀតណាបាទបាទបាទនឹងឲ្យបន្តមកចាំតិចចាំព្រះអង្គវត្តបានកោនហើយចាំអ្នកគ្រូសៃលវតីចាំប្រកាសតែម្ដងណាបាទឥឡូវជួយអ្នកម្ចាស់ទៀនមកម៉េះទៀតលើកប្រគេនបច្ច័យគួរនេះដល់ព្រះអង្គធម្មកតិកាអាចារ្យនេះបាទបាទយើងឲ្យជំនួសមកកូនយើងមកជំនួសព្រះបានដែរមកបាក់គាត់ទីមកទីមកអីនេះយូរយូរម្ដងព្រះហើយទ្រាំទៅយូរទៅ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 នឹងហើយវាធ្វើម៉េចបើមិនអាងក៏ឈឺដែរទៀតហើយបាទមានរូបមានរោគបាទខ្វែងគុំព្រះអង្គទេណាហើយយើងទាំងអស់គ្នាប្រណមអញ្ញលីឡើងយើងប្រកបចូលរួមក្នុងកាយនិងវាចាចិត្តទេណាបាទជាការប្របីណាវរណាមុនព្រះអង្គមុនបាំងកោតិចទៅទៀតដល់អរព្រះគុណណាណាព្រះអង្គបាំងកោតហើយចាំនិយាយបាទបាទអ្នកគ្រូសៃលបតីបាទប្រទៀនផងប្រទៀនផងអីយ៉ាងមិននឹងជាការប្រប្រៃណាបាទអរគុណបាទបាទថ្ងៃហើយជីប៉ុនបាទមិនថាក្មេងឬមនុស្សចាស់ទេឲ្យតែអ្នកជាប់សិលអ្នកមានសិលគឺបានអានសំទាំងអស់បាទហើយព្រះអង្គមានធរតិកាថាអាចារ្យលួចយកប៉ុនការពេកវាមានចិត្តមែនអ្នកប្រាជ្ញលោកតែងណាបាទតែងដូចនាំរក្សាសិលអញ្ចឹងអាចារ្យសិល8តែយាយយាយសាល5អាចារ្យក៏សូត្រធម៌សាល5ដែរសំខាន់លើចេតនាទេបាទអញ្ចឹងអ្នកស្ដាប់ហ្នឹងអាចារ្យរួចមែនរួចប៉ុនអញមែនតែពិតព្រះអង្គចង់បញ្ជាក់ទេណាណាសង្ឃណាមួនព្រះអង្គសូមអនុមោទនាអនិច្ចាវតសង្ខារោបាទវយធម្មិណោបច្ចិត្វានិរជនទេសង្ឃោបសមោតខោអច្ចរំវតិយំកាយោបទុវងតិសេសជោទោបៃទវិញ្ញាណោនិវរធម្មកលង្ករំទៀនអ្នកអ្នកទាំងឡាយទើបឲ្យហើយពីលោកនេះដើម្បីសម្រេចផលដល់អ្នកដែលចែកឋានទៅកាន់បរិលោកហើយដូច្នោះឯងឥតតផលគឺផលជាទីគាប់ចិត្តតែអ្នកប្រាថ្នាហើយតាំងចិត្តហើយចូលឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រុះរាន់តាន់ចិត្តសូមផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះតនត្រ័យនោះផលនៃចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេចសាធុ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 អតមង្គេនណវានទេហា
លិតោទូសោពុទ្ធោខមៈតតាំងមមាំងអត្តមាំងកេណវន្តេហង្ខធម្មញ្ចតុវិធង្ខវរង្ខធម្មេយោទូសោធម្មោខមៈតតាំងមមាំងបាទហ្នឹងបាទអ្នកគ្រូជួយសំទុកសទុកបងស្រីភិរីបងបងចៃយើងព្រមទាំងក្រុមគ្រួសារបានធ្វើនៅទតីយទាននិងបច្ច័យបច្ច័យ4តានខ្ញុំកណាព្រមទាំងសិស្សគុណទាំងអស់ហើយខ្ញុំកណាក៏ចូលបុណ្យវិញដែរហើយចូលបុណ្យការពីបៃធោហើយនឹងបច្ច័យ100000ដែរចូលបុណ្យទៅបងវិញណានមោតស្សៈភគវតរតសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតរតសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតរតសម្មាសម្ពុទ្ធស្សៈពុទ្ធំមេត្តាអ្នកជីវិតធម្មំមេត្តាអ្នកជីវិតសង្ឃំមេត្តាអ្នកជីវិតសរណីមេត្តាអ្នកជីវិតអោមវេនាមវិរិជ្ជកុមារាវិរិជ្ជកុមារីវិឧបាសកវិឧបាសិកាវិសពេមេជនាពហុជនាមញ្ញបយាយន្តុអកច្ឆេយអកច្ឆហេអេហេចិត្តំបញ្ញមេមេសមហលៀបសការៈជោមិលោមភិរិក្រុងគ្រូសាហំចរិយានក្រុងគ្រូសាសមនុមោទនីចឹងទៅបានប៉ុណ្ណោះហ្នឹងយ៉ាងកាន់អាកាសតហាជាភូមិតាទេវីនីគាមហាតិកាបញ្ញាណោនុមោទនីតន្តចរិយរិយសាសនាអាកាសតហៃចពុមាតាទេវាគាមហន្តិកាបញ្ញោអដុមោតន្តចរិយរិយខន្តសាសនាអាកាសតហៃចពុមទេវីនិយគាមហន្តិកាបញ្ញាណោអនុមោចរិយរិយខន្តរាជជាណោអាកាសតហៃចពុមាតាទេវីនិយគាមហន្តិកាបញ្ញាណោអនុមោតន្តចរិយរិយខន្តញាតតយោអាកាសតហាចពុមាតាទេនិយគាមហត្ថិកាបញ្ញាណោមោតន្តចរិយរិយខន្តបាណិណោអាកាសតថាចពុមាតាទេវីនិយគាមហត្ថិកាបញ្ញអនុមោតន្តចរិយរិយខន្តនោសតិយេទេវតាសន្តិវិហារវិសេណីធោបេការេ
ជីតាសោតង្ករន្តេធវិហារមន្តលេទេរាចមៃជាអ្នកវកាចភិក្ខវោសារាមិកាទៀនអ្នកបតីឧបាសិកាគាសានិកមេចៃសរាសម្បាណភូតាសុខតាភវន្តុតេជលាពុជាយេបច្ចអំសេតជាតាអថវបបាដេកានៃជានិធម្មវរង្គបដៃចទេសាពេបេតុខៈតុចេរាងសតាំងធម្មោកិសង្ឃោហន្តសមយគោវអាទហាយចេហេតាយចេអមហេរៈខੰសัพเพปิธัมมจาริณาวตังสัมปาปนัยยาปะเวติเตปะติกีณกีตหายังกัญจิกุศลกัมมังกัตตัพเขมกิริยามะมะกายเยนะวิหจามะเนสาติตะเสสกตังกตังสัตตาสัญญีนาวอัตเยจะสัตตาอัสัญญีนาวกตังปัญญพลังมัยหังสัพเพภีกีภะวันตเตสวิติตังตนังปัญญพลังมะยีเยจะตัตถะนะจีนังเตเตวิยกันตวานิเวตยงสัพเพโลกัมเยสัตตาจีวังตาหาระเหตุกามะนอยยังโพจะนังสัพเพโลกันตมะมะเจตสาតែសំផលនៃចិត្តដែលជ្រះថ្លាក្នុងព្រះរតនត្រ័យនោះផលជោជាផលសម្រាប់ជោលជាផលសម្រាប់ជោលជាផលសម្រាប់សូមអនុមោទនាបុណ្យអស់លោកអើយសូមអនុមោទនាសូមអនុមោទនាមហាកសលអស់លោកអើយបាទយើងកិច្ចព្រះត្រៃនេះចាក់ថាបញ្ចប់ត្រឹមនេះណាបាទយើងនៅថ្ងៃស្អែកបន្តទៀតនិមន្តព្រះសង្ឃជាម្ចាស់ព្រះអង្គបាទណាបាទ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 សាធុទៀតណាសូមចូលរួមអនុមោទនាទៀតបាទថ្ងៃនេះបានលោកម្ចាស់ទៀនបានធ្វើនៅអភ័យទៀនគឺផ្ដល់នៅអភ័យទៀនដល់សัตว์បាទសូម